រឿងពោញោមរឿងពោញោមទាំង2ទាំង3អ្នកដែលកំពុងចូលរួមមើលផងសុខសប្បាយអត់ញោមរឿងពោញោមរឿងពោញោមអ្នកចូលរួមមើលទាំងអស់គ្នាមកសក្ការលោកម្ចាស់ដែលកំពុងចូលរួមមើលផងសុខសប្បាយអត់ញោមហូបបាយហូបទឹកហើយនៅមកខាន់បានឡាយ4 5ថ្ងៃហើយបានឡាយជាប់លាប់ទេញោមហើយមានញោមគាត់ចេះតែចង់សុំឲ្យឡាយនិយាយគាត់ស្ដាប់រាល់ថ្ងៃវិញវាអត់អាចទៅចង់កើតមកឡាយតាមទៅពេលណាដែលតនេះឲ្យចង់បានឡាយម្យ៉ាងទៅការឡាយបើនិយាយទៅនិយាយតែរឿងធោះណាញោមសម្រាប់អ្នកស្រុកយើងគាត់ចាត់ទុកថាការនិយាយធោះនិយាយពធោះហ្នឹងវាដូចជារឿងទី2ទី3ខ្ញុំយល់ហ៎ចង់និយាយថាមានក៏បានមិនមានក៏បានណាមនុស្សកាលណាកាយនឹងស្រួលចិត្តស្រស់ថ្លារឿងការព្យាយាមយល់ពធោះយល់អីហ្នឹងអាចថាជារឿងទី1បានទៅកាយយើងលំបាករួមស្រួលជីវភាពតឹងអានឹងរឿងពធរយើងនិយាយស្រួលស្ដាប់ភាសាខ្មែរយើងថារឿងធរអាហ្នឹងជារឿងទី2ទី3ឬថារឿងទី100ចាំថ្ងៃណាដល់ក៏បានដែរនៅដែលលើមនុស្សគេនិយាយថាខ្លួនគេមិនតាន់សមគួររៀនធរណានៅក្មេងពេកអញ្ចឹងខ្ញុំនៅក្មេងពេកមិនទាន់គួរដល់ការចូលវត្តចូលវាទេរៀនធម៌ទៅមិនតំណងស្លៀកពាក់ខោអាវដូចអ្នកសិក្សាធម៌អាទៅអ្នករសាសិលទៅមើលទៅវាដូចជាមិនសមវ័យម៉ែយើងចាត់ទុកថារឿងធម៌អាហ្នឹងវាជារឿងរបស់មនុស្សចាស់ហើយជារឿងដែលមានក៏បានមិនមានក៏បានអីចឹងណាជារឿងដែលមនុស្សអស់កិច្ចហើយលែងធ្វើអីហើយបានទៅរវល់កើតម៉ែយើងឲ្យមានគំនិតអញ្ចឹងម៉ែយើងអញ្ចឹងបានជាអ្នកខ្លះហ្នឹងឲ្យតែគាត់ចាប់ផ្ដើមដាក់ចិត្តថាខ្ញុំត្រូវរៀនធម៌រៀនអាហើយសេពគប់ជាមួយលោកសង្ឃប្របបានពុទ្ធសាសនាហើយគឺគាត់ចោលអីអីនៅផ្ទះហើយគាត់លែងរវល់ហើយរឿងផ្ទះដល់ពេលគាត់លែងរវល់រឿងផ្ទះលែងមានទំនួលខុសត្រូវក្នុងផ្ទះស្រាប់តែថ្ងៃមួយទៅឆ្លោះប្រកែកជាមួយគ្រួសារឆ្លោះមួយប្តីឆ្លោះមួយកូនឆ្លោះមួយអ្នកការងាររោងផ្ទះណាចង់និយាយថាយើងមានគំនិតថាការសិក្សាធម៌ត្រូវកវាត់ចោលអីទាំងពួងរហូតដល់ពេលខ្លះទៅកវាត់ចោលអមរេចភិរៈទូនីតិរបស់ខ្លួនដល់ពេលកវាត់ចោលអមរេចកវាត់ចោលភិរៈទូនីតិរបស់ខ្លួនទៅវាទាស់ជាមួយអ្នកគ្រួសារដល់ពេលទៅទាស់ជាមួយអ្នកនៅក្នុងគ្រួសារវាទៅជាឃើញទោសថាអ្នកនៅក្នុងគ្រួសារហ្នឹងពួកគេមិនយល់ធម៌ពួកគេវាអត់រៀនធម៌វាបាក់និយាយគ្នាហើយគិតតែខ្លួនឯងតែម្យ៉ាងថាជាអ្នករៀនធម៌រៀនអាស្រួលនិយាយគ្នាអញ្ចឹងវាមិនត្រូវគ្នាទេអ្នកខ្លះទៅអង្គុយសួរលោកថាដូចគុណមិនអញ្ចឹងវិញណាប្តីខ្ញុំកណាមតនសាសិលទេហើយខ្ញុំកណារសាសិលហើយ
ទៅវត្តទៅវាគាត់អត់តន់ចូលវត្តមិនត្រូវគ្នាសោះតាំងពីចូលវត្តបងដល់ពេលទៅសួរលោកលោកមិនដឹងថាម៉េចដែរនិយាយកាន់ជើងញោមទោះថាធម្មតាទេញោមអើយពុទ្ធសម្ដែងថាម៉េចទេវតាប្រុសនៅជាមួយទេវតាស្រីអាហ្នឹងត្រូវគ្នាអ្នកមានសិលគេនៅមានអ្នកមានសិលមួយណាអាហ្នឹងគេត្រូវគ្នាបើញោមមកវត្តប្តីមកវត្តដែរអាហ្នឹងទេវតាប្រុសទេវតាស្រីលោកប្រាប់ថាអញ្ចឹងដល់ពេលមួយទៀតនោះទេវតាប្រុសខ្មោចស្រីឬទេវតាស្រីខ្មោចប្រុសអញ្ចឹងណាអាមួយខ្មោចមួយទេវតាធម្មតាទេញោមឯងមកវត្តមកវាដាប់លោកទេសនាអញ្ចឹងទៅកាន់សិលទៅហ្នឹងចាត់ទុកថាទេវតាស្រីដល់ពេលខាងប្តីនោះគាត់មកចូលវត្តគាត់នៅរស់នៅបែបគេបែបឯងអញ្ចឹងចាត់ទុកថាគាត់ដូចខ្មោចប្រុសអញ្ចឹងធម្មតាខ្មោចទេវតានៅមិនត្រូវគ្នាញោមស្ដាប់មើលទៅមួយយ៉ាងដែរពុត្រេកអតាខ្លួនឯងនឹងក្រាន់បើហើយក៏ចេះតែបន្តការឆ្លោះជាមួយប្តីទៅប្រកាន់ចំហប៉ុន្តែតាមពិតទៅរឿងរ៉ាវហ្នឹងវាមិនចេះទេវាអាចមកពីរឿងកប៉ិកប៉ុកតិចតួចតាក់តងរឿងយើងចូលវត្តចូលវាហើយយើងប្រឡែងចោលភិរៈក្នុងផ្ទះណាដេសាយដេសាកំណត់ខាងដើមណែនិយាយមិញម៉ែយើងយល់ថាពួកអ្នករៀនធម៌ហ្នឹងគឺពួកដែលអស់អីត្រូវធ្វើហើយយ៉ាងណាប្រឡែងចោលរឿងសង្គមប្រឡែងចោលការងារលែងលពលកូនលែងលពលប្តីលែងអាចសបាយរឿងដើរហើរសបាយបែបស៊ីវិល័យគេកើតហើយរហូតដល់ញោមខ្លះនេះញោមមានញោមខ្លះទៀតគាត់ជាមនុស្សល្អអាត្មាធ្លាប់ជួបមនុស្សគាត់ហ្នឹងមនុស្សចិត្តល្អមែនតើគាត់ជួយគេច្រើនណាគាត់គ្មានចង់បានស្អីទេពេលគាត់ជួយគេគាត់ជួយគេស្មោះមែនណាជួយអស់ពីដៃពីជើងគាត់ស្ដារចែកម្លែកទ្រព្យសម្បត្តិគាត់ឲ្យគេមានពេលខ្លះខ្លួនគាត់អត់ហ្នឹងសុខចិត្តខ្ចីគេអាខ្លួនឯងអត់ណាមនុស្សល្អដល់ខ្លួនឯងអត់ហ្នឹងសុខចិត្តទៅខ្ចីគេសិនដើម្បីយកលុយទៅកាក់ហ្នឹងទៅជួយអ្នកផ្សេងហើយរងចាំការងារខ្លួនឯងបាក់ប្រាក់ខែហើយយកទៅជួយគេវិញចាត់ទុកថាចិត្តរបស់គាត់ល្អដល់កម្រិតដែលយើងមិនអាចណាហើយគាត់ក៏ជាអ្នកចេះដឹងមានហេតុមានផលប្រកាន់ខាងស្ដាំចង់និយាយថាប្រកាន់ត្រូវប្រកាន់យកចំណាយត្រូវមានហេតុមានផលអីចឹងដែរប៉ុន្តែធម្មជាតិនៃគាត់ជាមនុស្សនៅត្រូវការសុបាយនៅឡើយគាត់ស្ដាប់ធម៌អញ្ចឹងដែរធម៌ក៏រៀនហេតុផលក៏មានប្រកាន់យកល្អចេះជួយគេឯងចេះឈឺឆ្អាតអីចឹងសិលធម៌ក្នុងខ្លួនមានប៉ុន្តែគាត់ត្រូវការសុបាយគាត់រាំគាត់ច្រៀងលេងគាត់ចូលហាងគាត់ទៅកន្លែងណាឡើងផ្សារឡើងអីចឹងខ្ញុំយល់ជីវិតបែបអ្នកក្រុងណាគាត់ដើរគាត់អីចឹងគាត់តែងខ្លួនស្អាតបាតនៅពាក់ខ្សែកនៅពាក់ក្បាលអីចឹងមកនៅផាត់មុខនៅតែងសក់នៅឡើយគេថាពួកអ្នកមករូបភាពសមរម្យណាមិនមែនឆាតឆាយដូចក្មេងអាយុ18 19ទេដល់ពេលគាត់ប្រព្រឹត្តបែបហ្នឹងគាត់ចូលវត្តចូលវាហើយគាត់សេពគប់លោកចាត់ទុកថាជាអ្នកមានសិលហើយប៉ុន្តែគាត់នៅតែធ្វើបែបហ្នឹងគាត់វាទាស់ជាមួយអ្នកផ្សេងមិនគាត់ទៅទាស់ហើយប៉ុន្តែអ្នកផ្សេងមកទាស់អង្គគាត់អ្នកផ្សេងណាអ្នកផ្សេងដែលយល់ថាអ្នករៀនធម៌អាហ្នឹងអ្នកសិក្សាធម៌ហ្នឹងត្រូវតែជាមនុស្សដែលកវត្តចោលអីទាំងពួងដល់ហើយទៅរួមទាំងរឿងរបស់សង្គមផងតែចាប់ដើមរៀនធម៌ហើយក៏ដឹងកំលើណាបិទតិចម៉ែយើងយល់ចឹងអាយុម៉ែយើងយល់ចឹងដល់ពេលគាត់ឃើញគេឃើញគាត់
សេពគប់មួយលោករៀនធម៌រៀនអាហើយនៅតែគិតសង្គមនៅតែគិតគេឯងនៅតែដូចគេដូចឯងហ្នឹងវាទៅជាគាត់ហ្នឹងជាមនុស្សទៅតឹងភ្នែកគេទៅវិញហើយគាត់ក៏ឆ្ងល់ថាខ្លួនគាត់ហ្នឹងយ៉ាងម៉េចធ្វើយ៉ាងសមសមវាមិនខុសអីទេអ្នកញោមតាមពិតទៅព្រះសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រាប់ពីហេតុពីផលហើយព្រះអង្គប្រាប់ពីផ្លូវថាផ្លូវខ្លះបើសិនជាអ្នកឯងដើរតាមហ្នឹងទៅវាឆាប់បានបែបនេះវាឆាប់បានបែបនោះគឺមិនមែនជាការយកទៅដាក់គំនាបបំពាក់ទៅលើថាត្រូវតែអញ្ចឹងទេព្រោះកម្រិតមនុស្សវាមិនដូចគ្នាទេញោមបើសម្រាប់លោកអីចឹងទៅវាមានធម៌វិន័យវាមានក្បួនច្បាប់សម្រាប់ពុទ្ធនឹងវាច្រើនជាងគ្រហស្ថសម្រាប់គ្រហស្ថធម្មតាទៅពួកគាត់មានរេរច្រើនមានប្រពន្ធមានកូនមានគ្រួសារមានការងារមានស្អីពេញបន្ទុកចឹងគាត់មិនតនេដូចលោកទេហើយគាត់ក៏មិនអាចថាធ្វើដូចលោកបានទេណាចឹងអ្នកឯងរស់បែបគ្រហស្ថក្នុងទៅទៅតាមកម្រិតរបស់ខ្លួនណាវាស្មានការបែងចែកបដិសេធខាត់ចោលក្រមនេះទុកក្រមនេះក្រមនេះបានហៅថាបែបនេះក្រមនេះហៅថាបែបនោះអីចឹងអត់មានទេវាអញ្ចឹងអាត្មានិយាយហ្នឹងកំពុងតែចង់និយាយពីកំណត់អ្នកស្រុកកំណត់អ្នកស្រុកគេថាក្មេងមិនគួររៀនធម៌ទេយុវជនក៏មិនគួររៀនធម៌ដែរអញ្ចឹងពួកនៅក្មេងពេកពួកអ្នករៀនធម៌រៀនអាចូលវត្តចូលវាហ្នឹងសម្រាប់តែមនុស្សដែលលែងតបុលអីហើយក៏វត្តចោលរឿងទាំងពួងដែលហើយទៅសម្បីតរឿងសង្គមហ្នឹងក៏មិនត្រូវលពលដែរខ្ញុំឃើញពួកអ្នករៀនធម៌អ្នកទៅទិញធម៌អ្នកទៅរៀនធម៌តាមអាស្រមតាមវត្តណាទៅរៀនមួយធម៌មេចាទៅរៀនមួយរូបខ្លះហ្នឹងហៅពួកគាត់ឲ្យមកគិតរឿងសង្គមគាត់គិតទេគាត់មិនលពលទេហើយគាត់ថាខ្លួនគាត់ត្រូវផងគាត់ថាអ្នករៀនធម៌ណាទៅលពលរឿងអញ្ចឹងគាត់ទុកគាត់ចាត់ទុកថាពួកអ្នករៀនធម៌គឺត្រូវផ្ដាច់ខ្លួនចេញពីស្អីស្អីយ៉ាងម៉េចរហូតដល់ខ្លួនគាត់ឯងហ្នឹងកវត្តចៅនៅបរិយកវត្តចៅនៅភេរៈទូនីតិចៅទាំងអស់ហើយគេថាខ្លួនគេក្រនបើអ្នកខ្លះគេថាការរៀនធម៌ហ្នឹងតាក់ទៅអង្វៃសម្រាប់ក្មេងៗវាមិនសមគួរទេមិនឃើញស្រុកយើងក្មេងៗណាទៅបានសិក្សាមេរៀនព្រះយុវជនឯណាសិស្សសាលាឯណាទៅសិក្សាមេរៀនរបស់ព្រះអត់ទេគេចាត់ទុកធម៌របស់ព្រះនោះមេរៀនរបស់ព្រះនោះសម្រាប់តែមនុស្សចាស់ដើរទៅណាលេងរួចសម្រាប់តែអ្នករៀបនឹងស្លាប់ហើយណាគេចាត់ទុកអញ្ចឹងដល់ពេលចឹងបានជាមេរៀនរបស់ព្រះហ្នឹងវាមិនសាយភាយស្អីចូលទៅក្នុងស្រុកយើងវាបានត្រឹមឲ្យឈ្មោះថាយើងជាពុទ្ធសាសនិកបន្តឲ្យមានមេរៀនរបស់ព្រះហ្នឹងជ្រាបជ្រួតទៅតាមស្ថាប័នផ្សេងផ្សេងតាំងពីក្មេងរហូតដល់ចាស់វាអត់មានទេដល់ពេលស្រុកយើងមិនចម្រើនមិនសុខមិនត្រឹមតែមិនដឹងថាខ្លួនឯងហ្នឹងបានយកមេរៀនព្រះមកបដិបត្តិទេវាទៅជាឃើញទោះរបស់មេរៀនព្រះទៅទៀតហើយវាចេះវាចោះអីចឹងណាចេះតែឃើញលើផ្លែតាមពិតទៅខ្មែរយើងមានសាសដតីគេបង្អាប់ថាដូចវែកក្នុងសាឡចឹងនៅក្នុងសាឡប្រហែលឆ្នាំប្រហែលខែហ្នឹងក៏មិនដែលស្គាល់រសជាតិដូចហើយដូចថាមេរៀនរបស់ព្រះវាមានត្រឹមតែឈ្មោះថានៅក្នុងស្រុកយើងយើងជាពុទ្ធសាសនិកប៉ុន្តែយើងមើលកំណត់បើម្នាក់មើលម្នាក់គាត់ចាត់ទុកថាខ្លួនគាត់មិនគួររៀនប៉ុណ្ណឹងតោះតែដល់ថ្ងៃចិត្តងប់ហើយមនុស្សចិត្តងប់ចាស់ហើយទៅរៀនអីកើតចង់និយាយទទួលយកអីបានវាអត់ទេវាហួសសម័យហួសកាលហើយគោះក្បាលវាស្ពឹកបើទោះជារៀនយល់ក៏មិនដឹងទៅយកបដិបត្តិយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចកើតប្រយោជន៍ដល់មនុស្សឥឡូវគឺវាហួសទៅហើយវែងនោះវែងដេកកទេលវែងវែងងើបទៅណាលែងរួចហើយទៅធ្វើប្រយោជន៍ដល់នរណាកើតអញ្ចឹងអាអ្នកក្មេងនោះក៏មិនរៀនអាអ្នកចាស់ជ្រុលនោះរៀនហើយធ្វើអីក៏មិនកើតសរុបទៅត្រប់មកទេត្រប់យើងអាត្មាកំពុងតែចង់និយាយអញ្ចេះចង់និយាយថាមានផ្នត់គំនិតយល់ខុស
របស់ញោមស្រីស្រីញោមប្រុសប្រុសខ្លះដែលគាត់ចាប់ផ្ដើមសិក្សាធម៌ចាប់ផ្ដើមចូលវត្តចូលវាចាប់ផ្ដើមរៀនធម៌មួយលោកហ្នឹងពួកគាត់ចេះតែផ្ដាច់តួនាទីភារៈក្នុងគ្រួសារចោលហើយគាត់យល់ថាអញ្ចឹងវាត្រូវតាមពិតវាមិនត្រូវទេខ្លួនឯងផ្ដាច់ទំនួលខុសត្រូវអំពីគ្រួសារទៅដល់ពេលមានរឿងជាមួយប្ដីប្រពន្ធកូនមួយអ្នកផ្សេងផ្សេងឆ្លោះគ្នាមួយអ្នកនៅក្នុងសង្គមទៅចោតពួកគេហ្នឹងថាពួកគេហ្នឹងមានធាតមិនមែនជាទេវតាខ្លួនឯងជាទេវតាស្រីគេនឹងជាខ្មោចប្រុសឬខ្លួនឯងនឹងជាទេវតាប្រុសពងទេវតាប្រុសប្រពន្ធឯនោះទេវតាស្រីខ្មោចស្រីមិនព្រមចូលវត្តចូលវាទៅទៅជាអញ្ចឹងទៅវិញខ្ញុំដឹងហើយមនុស្សកើតមកទំនួលខុសត្រូវឬភារៈខ្លះវាជាប់មកពីកំណើតប៉ុន្តែកើតមកភ្លាមទំនួលខុសត្រូវនឹងមានមកជាមួយផងទំនួលខុសត្រូវបែបណាទៅដូចទំនួលខុសត្រូវជាប់មកពីធម្មជាតិដោយពុកម្ដាយអញ្ចឹងខ្ញុំគ្រាន់តែកើតមកភ្លាមគឺកើតពីពុកម្ដាយពួកយើងមិនមែនកើតពីគល់ឈើទេដល់ពេលអញ្ចឹងរឿងឪពុកម្ដាយនេះណាមិនថាកូនបងកូនពៅកូនប្អូនអ្នកមានអ្នកក្រអ្នកខ្សត់អ្នកខ្សោយប៉ុណ្ណាក៏ដោយត្រូវតែចាំគាត់ទៅតាមសមត្ថភាពរបស់ខ្លួនអ្វីណាដែលហៅថាអំរែកអ្វីណាដែលហៅថាទំនួលខុសត្រូវវាមិនមែនតាក់ទងរឿងចិត្តយើងចង់អត់ទេខ្ញុំប្រសិនបើយើងត្រឹមតែជាអ្នកចិត្តខាងឧទាហរណ៍យើងជាគ្រួសារមួយហើយមានគ្រួសារមួយទៀតនោះមិនតាក់ទងយើងសោះគេជាគ្រួសារផ្សេងដោកស្រូវផ្សេងគ្នាអីចឹងណាក្តីសុខផ្សេងគ្នាដាច់មិនជាប់ចំពាក់គ្នាសោះដល់ពេលគ្រួសារនឹងដំដាបយើងឃើញទៅវាលំបាកចិត្តលំបាកភ្នែកយើងក៏ជួយប្រសិនបើថ្ងៃណាមួយយើងគិតថាមិនគួរជួយទេវាតឹងដឹងដែរណាយើងក៏សម្រេចចិត្តលែងជួយអានេះវាតាក់ទងរឿងចិត្តរបស់យើងចង់មែនទេវាមិនមែនជាអំរែកទេព្រោះហេតុអីព្រោះពួកគេរស់នៅផ្សេងប្រយោជន៍មិនជាប់ដល់យើងសូម្បីតែបន្តិចអាត្មាឧទោសថាវាអត់តាក់ទងគ្នាសោះណាភូមិផ្សេងគ្នាដែនផ្សេងគ្នាប្រទេសផ្សេងគ្នាថាយ៉ាងចង់អត់តាក់ទងដោយប្រយោជន៍ជាមួយយើងសូម្បីតែបន្តិចប្រយោជន៍ឯកជនក៏អត់ប្រយោជន៍រួមក៏អត់អញ្ចឹងវាអាស្រ័យទៅលើចិត្តរបស់យើងហើយបើយើងឃើញថាអណិតហើយយើងជួយអានក៏ជួយទៅថ្ងៃណាយើងចង់ជួយក៏គ្មានណាពោទោសយើងបានដែរវាតាក់ទងនឹងចិត្តរបស់យើងចង់មែនអាហ្នឹងគេមិនហៅថាអំរែកទេគេមិនហៅថាទំនួលខុសត្រូវទេយើងអាចនិយាយថាខ្ញុំជួយដោយមនុស្សចេតនាក្នុងនាមថាជាមនុស្សជាតិដូចគ្នាឬអ្នកនៅក្នុងមាតុភូមិដូចគ្នាអញ្ចឹងចុះថ្ងៃណាខ្ញុំមិនជួយក៏មិនអាចពោទោសខ្ញុំបានដែរព្រោះប្រយោជន៍ពួកយើងមិនជាប់ដល់គ្នាទេបានរឿងម៉ែឪខ្ញុំរឿងម៉ែឪរបស់ខ្ញុំណាខ្ញុំកើតមកភ្លាមខ្ញុំកើតចេញពីគាត់អានោះវាជាប់ពីកំណើតមកអត់អាចមកនិយាយថាតើតើខ្ញុំមានបានបានខ្ញុំជួយម៉ែខ្ញុំចិញ្ចឹមឪពុកម្ដាយខ្ញុំបើខ្ញុំក្រអញ្ចឹងឲ្យធ្វើម៉េចយើងនិយាយដល់ប្រាប់គេថាតើបន្ទុកខ្ញុំម៉េចបើខ្ញុំក្រអញ្ចឹងដែរហ្នឹងយើងអត់អាចនិយាយចឹងបានទេខ្ញុំអត់អាចមករកលេសត្រឹមថាខ្ញុំក្រហើយខ្ញុំនៅឆ្ងាយអញ្ចឹងអ្នកខ្លះរកហេតុត្រឹមហ្នឹងគាត់មិនដែររវល់ជាមួយម៉ែឪគាត់ទេលេះរបស់គាត់ហ្នឹងគាត់បាក់អាងត្រង់ថាខ្ញុំអ្នកឆ្ងាយអញ្ចឹងហើយដូចគុណអើយក្រទៀតហើយឆ្ងាយអញ្ចឹងទៀតមិនទៅបានទៅរវល់ម៉ែឪកើតហើយយើងយកពាក្យអញ្ចឹងមកនិយាយបងក៏និយាយអញ្ចឹងអាបន្ទាប់ក៏និយាយអញ្ចឹងអាកូនពៅប្រហែលក្រោយក៏និយាយអញ្ចឹងពុកម្ដាយបានទីពឹងណាវិញអត់បានទេខ្ញុំរឿងម៉ែឪនេះណាអាត្មាលើកតួយ៉ាងមួយរឿងម៉ែឪនេះគេហៅថាអំរែកគេហៅថាភារៈកតាបកិច្ចរបស់កូនដែលជាប់ពីកំណើតកើតមកនោះកូននោះត្រូវតែអញ្ចឹងបងវាលែងតែក្នុងសម័យដែលខ្លួនឯងនឹងអសមត្ថភាពដូចយើងនៅតូចអញ្ចឹងណាយើងរស់នៅអាស្រ័យគាត់មិនទាន់យងខ្លួនបានផងទៅចាំគាត់មិនខ្មិចយើងនៅកូនក្មេង
ឬថាសម័យដែលយើងវិដួលវិដុនដាបវាមានអន្តរាយយើងវិឈើដេកកទេលងើកមិនរួចយើងនោះវារោគអីស៊ីស្អែកនឹងរោគអីស៊ីមិនបានអីចឹងអាចថាមានហេតុផលសមគួរដែរត្រង់កន្លែងហ្នឹងតែថាខ្ញុំមិនអាចចាំគាត់បានទេពេលនេះប៉ុន្តែបើជីវិតយើងរស់នៅទៅមុខទៅដូចគេដូចឯងចឹងទេមិនអាចចោលម៉ែឪបានទេមិនថាញោមកូនបងកូនពើកូនប្អូនទេដែរទំនៀមក្នុងស្រុកខ្មែរយើងអាត្មាមិនដឹងភូមិណាខ្លះបើនៅភូមិអាត្មាវិញកូនបងអញ្ចឹងគេចាំម៉ែឪហ្នឹងតែពេលគេហ្នឹងមិនទាន់មានគូសករទេកូនបងណាគេអាចថាគេទៅធ្វើការរោងចក្រគេទៅធ្វើអីក៏ដោយគេបានប្រាក់ខែមកគេមានផ្ទាល់ខ្លួនផងគេឲ្យម៉ែឪផងហើយតែថាគេហ្នឹងចាប់ដើមមានគ្រួសារភ្លាមហ្នឹងអាហ្នឹងតាក់ទងរឿងចិត្តចង់ហើយមិនមែនតាក់ទងអមរ័យតាក់ទងភារៈទូនីតិទៀតទេពួកគេប្រឡែងម៉ែឪចោលហ្មងគេថាគេកូនបងនឹងមានអីត្រូវជាពាក់ទេអានឹងរឿងរបស់កូនប្អូនតាកូនខ្មែរយើងគិតចឹងខ្ញុំយ៉ាងកូនណាដែលនៅជាមួយម៉ែឪហ្នឹងបានផ្ទះបានគេពីម៉ែឪចង់បង្ហើយក្រោយគេហ្នឹងណាអានឹងចាំម៉ែឪទៅលោលទាំអីមានរឿងមានរាវប៉ណ្ណាក៏ដោយមិនឲ្យបងកូនបងដឹងឮទេព្រោះកូនបងរួចខ្លួនហើយគេគិតអញ្ចឹងថ្ងៃមកជាតែមើលទៅឃើញថាពួកគាត់ដូចអត់មានទំនួលខុសត្រូវនឹងពួកម្ដាយមិនខ្មិចអានឹងគេហៅថាកតាបកិច្ចទំនួលខុសត្រូវអមរេកភារៈដែលជាប់ពីកណើតយើងកើតមកយើងមិនមែនជាគុលអស់គុលឈើណាយើងមានម៉ែឪកើតមកត្រូវមានអានឹងមកជាមួយមកគាត់ករេកយើងរឿងករេកគាត់ណាអានឹងដោះបានទេដល់ពេលយើងញោមទៅរៀនធម៌ឯណាក៏ដោយញោមទៅរៀនធម៌ញោមលំដាប់ពួកអ្នកត្រឹមតែរៀនលំដាប់ពួកអ្នកកម្មដ្ឋានទៅអង្គុយភាវនាលំដាប់ពួកអ្នកបួសឆ្ងាយចាក់ផ្ទះលំដាប់ពួកអ្នកវិបស្សនាចិត្តស្រាលស្ដើងស្រាលកិលេសស្រាលអញ្ញអីក៏ដោយរឿងម៉ែឪមួយត្រូវតែចាំត្រូវតែលពលគាត់អត់មែនថាខ្ញុំចិត្តបានខុសហើយខ្ញុំមិនតាក់តងទេរឿងមនុស្សលោកម៉ែឪអត់ស៊ីអត់ឃ្លានមិនក៏ដោយថាបើដើរហួសទៅបាត់ហ្នឹងណាថាខ្លួនឯងក្រាន់បើអត់បានទេណាអត់អញ្ចឹងទេសំបីតែព្រះជាព្រះរហន្តត្រាស់ដឹងទៅហើយមានទំនួលខុសត្រូវមានអំរេចធំហាសាលតាក់តងនឹងប្រោសសត្វលោកគោព្រះអង្គជួយម៉ែឪគោព្រះអង្គមិនដែរចោលម៉ែឪដែរការដែលព្រះអង្គចេញបួសហេតុតែមិនព្រះអង្គចេញបួសអញ្ចឹងព្រោះព្រះអង្គដឹងថាពុកម្ដាយរបស់ព្រះអង្គរស់នៅជាស្ដេចនឹងមានតែក្រលំបាកស្អីខ្ញុំគិតមើលយើងទៅរៀនបែបពុទ្ធហើយនៅមើលពុទ្ធដល់ពេលត្រូវចេញបួសទៅឆ្កយទៅហ្មងពុទ្ធមិនរវល់ផងកូនមិនមើលផងណោះឪពុកម្ដាយខ្លួនឯងមិនរវល់ផងយើងគួរធ្វើអញ្ចឹងស្រាប់តែយកអាត្រង់កតេថាទៅហើយមិនរវល់ហត់ទៅមែនទៅលេងងាកក្រោយក៏ដោយអ្នកបួសខ្លះអញ្ចឹងគាត់ទៅបួសហើយភ្លាមហ្នឹងមិនរវល់ម៉ែឪហើយមិនរវល់មួយអ្នកស្រុកទៀតទៅមែនណាគេចាត់ទុកថាខ្លួនគេដូចព្រះថាហើយចាត់ទៅអញ្ចឹងគឺទៅមិនងាកមើលក្រោយសោះប្រទេសកើតរឿងប៉ុណ្ណាប៉ុណ្ណីក៏ដោយស្រុកកើតបញ្ហាប៉ុណ្ណាក៏ដោយចេះតែយកទឹកធិមកកុហកខ្លួនឯងថាយើងវាមិនគួររវល់ទេពួកយើងអ្នកបួសទៅហើយខ្ញុំមើលព្រះមើលព្រះអង្គចេញចោលថ្ងៃដែលរាហុលប្រសូនព្រះអង្គចេញថ្ងៃនោះត្មងមេដាបៃដាព្រះអង្គទឹកភ្នែកប៉ុណ្ណាក៏ព្រះអង្គចេញទឹកងាកក្រោយមិនទៅគិតយ៉ាងវិញអត់គិតចឹងទេញោមសាកមើលស្ថានភាពជីវិតរបស់ព្រះមើលតើបបាសទោតអ្នកនោះព្រះអង្គរស់ស្រួលឬរស់លំបាកទេស្ដាច់ណាខ្ញុំស្ដាច់ណាស្ដាច់លើផែនដីទៅខ្វះខាតអីរឿងបាយទឹកនំចំណីមិនខ្វះទេដល់ពេលប្រពន្ធរបស់ព្រះអង្គភរិយារបស់ព្រះអង្គវិញថ្វាយបើសម្រាលបុត្រថ្ងៃហ្នឹងប៉ុន្តែប្រពន្ធស្ដាច់ណាដល់ពេលយ៉ាងការទៅរបស់ព្រះមិនមែនឈ្មោះថាមិនមានទំនួលខុសត្រូវទេតែតើរឿងការចាំព្រោះពួកគេរស់ស្រួលហើយមិនតែបាច់ព្រះអង្គក៏រស់ស្រួលដែរស៊ីតាគេចាស់នោះរុំអស់ផង
ដល់ពេលព្រះអង្គបានសម្រេចជោគជ័យបាននៅការត្រាស់ដឹងហើយអត់មានចោលមួយទេណាប្រពន្ធក៏មកប្រោកូនក៏មកយកទៅបួសដល់ពេលម្ដាយរបស់ព្រះអង្គនោះនាងពំពានោះទីបង្គត់ហើយទៅកើតជាតុសេតទេវបុត្រទៅដល់នោះហើយប្រពុតតាមសម្ដែងធម៌ដល់កន្លែងនោះទៀតតាមទៅរកដល់នោះទៅសម្ដែងធម៌មេត្តាស្ដាប់ខ្ញុំឃើញថាប្រពុតមានទៅនោះក៏ត្រូវដែរមានមិនចោលទេណាហើយនោះជាមគុលកិរិយាចិត្តទេនោះជាបុគ្គលដែលមានចិត្តមិនមានស្រឡាញ់ស្អប់នៅក្នុងនោះស្រឡាញ់បែបប្រាថ្នាបែបតណ្ហានេះក៏គ្មានអាបែបស្អប់ទាស់នេះក៏គ្មានព្រោះតែនៅតែធ្វើកិច្ចជាងយើងជាងឯងជាងមនុស្សដែលនៅមានការស្រឡាញ់ស្អប់យើងនៅស្រឡាញ់នៅស្អប់នៅប្រាថ្នានៅទាស់ចំណែកពុទ្ធអស់អានោះប៉ុន្តែទៅធ្វើកិច្ចមើលទៅវាដូចមើលទៅរូបភាពដូចដូចថាជាប់ចម្ពាក់ខ្លាំងណាស់អញ្ចឹងម្ដាយទៅកន្លែងណាស់ហើយតាមទៅរកដល់នោះមិនលែងសោះលងភពជាតិកណើតទៅហើយខ្ញុំគិតមើលអងមានងាកក្រោយនឹងងាកទៅងាកមិនវិលដោយធម៌មេត្តាណាអត់ទេដែលងាកដែលមិនងាកក្រោយមិនងាកចំពោះកាមតើអ្វីណាដែលវារៀងស្ទះដល់ការត្រាស់ដឹងព្រះអង្គមិនងាកក្រោយចំពោះឡើយនឹងប៉ុន្តែរឿងមេត្តាករុណារឿងការជួយរឿងសាងប្រយោជន៍ពុទ្ធងាកក្រោយទៅហូតនឹងត្រាស់ដឹងឲ្យមានទៅណារួចត្រាស់ដឹងដំបូងគឺថាគួររវល់សัตว์លោកសួរថាពុទ្ធមានកំណត់អញ្ចឹងមែនអត់ខ្ញុំពេលដែលព្រះអង្គត្រាស់ដឹងភ្លាមណាពុទ្ធត្រាស់ដឹងភ្លាមព្រះអង្គធ្លាប់បំផុសគំនិតមួយពួកព្រះអង្គដឹងថាបើតថាគតគិតបែបហ្នឹងគង់មានអ្នកដឹងអញ្ចឹងណាព្រះអង្គគិតថាសัตว์លោកនេះកិលេសច្រើនណាมันគួររវល់ក្នុងការបយលធាត់ទេបើបយលទៅអ្នកត្រាស់ដឹងក៏វាមិនងាយមានម្យ៉ាងទៅវាហត់នេះដល់តថាគតពេកព្រះអង្គគិតអញ្ចឹងខ្ញុំតែនឹងគិតនេះណាខ្ញុំចាត់ទុកថាมันគិតដោយប្រកបបជាអីទេគ្រាន់ថាបំផុសគំនិតដើម្បីឲ្យមានអ្នកផ្សេងដឹងហើយចូលមករដ្ឋនីតពួកព្រះអង្គដឹងថាបើតថាគតគិតអញ្ចឹងមានព្រំដែលគាត់មានបរចិត្តវិជ្ជាពួកប្រភេទរបស់គេនឹងគេដឹងចិត្តគ្នាអញ្ចឹងយើងវាគ្មានសមត្ថភាពទេខ្ញុំរឿងអញ្ចឹងតោះតែនិយាយគ្នានេះនិយាយទៅនិយាយមកស្ទងដឹងថាអ្នកនេះគិតអីអញ្ចឹងខ្ញុំមនុស្សយើងសាមញ្ញណាបែបយើងនេះដោយថ្មកំពុងនិយាយអញ្ចឹងខ្ញុំស្ទងខ្ញុំដឹងថាគិតអីយោមនិយាយមកថ្មស្ដាប់សលេងស្ដាប់អីអញ្ចឹងទៅស្ទងអាចនឹងដឹងថាគិតអីហើយខុសទៀតក៏មានបាទសម្រាប់ពួកទេវតាព្រំពពុតអីហ្នឹងព្រះអរហន្តទាំងឡាយខ្លះដែលរូបមានរិទ្ធហ្នឹងគេហៅថាមានបរចិត្តវិជ្ជាគ្រាន់តែមកខាងទៀតគិតហ្នឹងមកខាងនឹងចង់ដឹងក៏អាចដឹងបានដែរអញ្ចឹងណាដល់ពេលព្រះអង្គបង្កើតគំនិតបែបហ្នឹងស្រាប់តែមានព្រំគាត់ដឹងខ្ញុំដល់ភ័យបងព្រោះគាត់ត្រៀមចិត្តយូរហើយគាត់ថាថ្ងៃណាបានពពុតត្រាស់ហ្នឹងគឺជោគជ័យថ្ងៃហ្នឹងរបៀបដូចយើងចាំចិត្តថាថ្ងៃណាមានអ្នកស្នេហាជាតិនឹងអាចជួយជាតិបានណាគ្រាន់តែថាកលេសទៅឃើញមានម៉ែនឹងទៅសាទៅភ្លាមអញ្ចឹងហើយសាប្រមត់ធ្វើអីណាកលេសខេះមិនចង់រវល់អញ្ចឹងមិនកើតព្រមនោះគាត់ចាំចិត្តយូរហើយនៅកថាទីទៀតពុទ្ធបានត្រាស់ហើយពួកគាត់ដឹងរឿងមុននោះដល់ពេលថ្ងៃពុទ្ធត្រាស់ព្រះអង្គត្រាស់រួចហើយព្រះអង្គគិតអញ្ចឹងសាប្រគាត់ចុះមកបញ្ញាប់ហើយចុះមកបញ្ញាប់គាត់មកឲ្យហេតុផលដល់ព្រះអង្គមកលុតជង្គង់ក្រុងជប៉ុនដោយលោកអញ្ចឹងមកជួបព្រះអង្គក្រែងក្រៅនាំពោថាសូមព្រះអង្គសម្ដែងធម៌ទៅសัตว์លោកដែលមានប្រាជ្ញាល្មមត្រាស់ដឹងបានហ្នឹងក៏មានដែរហើយអ្នកមានឧបនិស្ស័យនិយាយទៅហើយនឹងងាកស្ដាប់ហេតុផលរបស់ព្រះអង្គក៏មានដែរមិនអត់ទេតែព្រះអង្គក៏ដឹងពុទ្ធក៏ព្រះអង្គដឹងជាងព្រំនឹងទៅផងគ្រាន់ថាធម្មតាសពត្រាស់ដឹងហើយទាំងមូលគ្មានណារដ្ឋនីអីសោះគ្មានណាអើពើក្នុងការដឹងឮអីសោះសពមិនសម្ដែងធម៌ចាត់ទុកថាមិនសមពួករបស់មានតម្លៃវាតើមានអ្នកស្នើអញ្ចឹងមានអ្នកស្នើមួយយ៉ាងដែរ
អាកន្លែងហ្នឹងមិនប្រមាណទេប៉ុន្តែហេតុផលមួយទៀតព្រះអង្គគាត់ថាសត្វលោកសម័យមុនគ្រប់ព្រំពេកន្ទាអាពួកន្ទាសម័យមុនណាគាត់ណាក្អកក្រដាស់ហ្នឹងគាត់ស្ពះព្រំដែរណាញោមមិនដូចយើងឥឡូវណាយើងគ្រាន់ក្អកក្រដាស់ទៅបនរោគអរិយអ្នកតាបនដូនតាឯងម្ដងមកកាលបន្ទាសម័យមុនហ្នឹងងូតទឹកគាត់ស្ពះព្រះស៊ីបាយគាត់ស្ពះព្រះរបៀបដូចយេស៊ូអញ្ចឹងណាគេឲ្យសឡមកចានអ្នកក្បែរខាងទៅសាប់ស៊ីទទួលសឡហើយគាត់អរគុណព្រះយេហូវ៉ាទៅអាមែនហ្នឹងរបៀបអញ្ចឹងគាត់ណាក្អកក្រដាស់គាត់ស្ពះព្រំអីព្រំគាត់ថាព្រំបង្កើតផែនដីបង្កើតខ្លួនឯងឲ្យសក់ឲ្យទុកថាគ្រប់យ៉ាងជាប់ដោយព្រំស្រេចតែព្រំសម្រេចដល់ពេលពពុតឃើញកន្លែងហ្នឹងព្រះអង្គចាប់យកនៅប្រជាប្រិយរបស់ព្រំហ្នឹងឆក់យកប្រជាប្រិយរបស់ព្រំដើម្បីអីដើម្បីចូលទៅសំណែងធម៌អញ្ចឹងខ្ញុំព្រះអង្គត្រូវធ្វើកិច្ចអញ្ចឹងមិនចង់ធ្វើដូចជាមិនចង់សំណែងធម៌ដល់ពេលព្រំហ្នឹងគាត់ចូលមរតនីអារឿងរ៉ាវព្រំមរតនីព្រះអង្គហ្នឹងក៏វាសាយភេរពេញទឹកពេញដីទៅពួកសត្វលោកទាំងឡាយក៏ងាកមើលព្រះថាព្រំដែលអញស្ពះទាំងយប់ទាំងថ្ងៃគ្រប់យ៉ាងហ្នឹងក៏មលិតជគង់អរតនីព្រះប្រសាមណៈគោដមឲ្យសំដែងថយពយល់ដែរយកពុទ្ធជាគ្រូដែរចង់ពុទ្ធនឹងបានថាអស្ចារ្យអញ្ចឹងវាមិនទាន់យល់ថាពុទ្ធយ៉ាងណាទេញោមគាត់ថាទទួលស្គាល់ថាប្រែជាអស្ចារ្យហើយមនុស្សល្ងងគិតអញ្ចឹងដបងពួកមនុស្សដើរច្រើនញោមចំណាំមើលស្រុកយើងក៏អញ្ចឹងដែរលើថាគាត់ងាកទៅស្ដាប់ណានានិយាយអីមួយហ្នឹងគាត់មិនមែនយល់ពីនឹងសិនទេគឺគាត់គ្រាន់ឃើញថាអ្នកហ្នឹងប្រហែលជាអស្ចារ្យអញ្ចឹងអ្នកមានអំណាចសម្ដីនាយករដ្ឋមន្ត្រីអញ្ចឹងទៅគ្រាន់និយាយទៅគេចាប់អារម្មណ៍ហើយរឿងល្អអាក្រក់ខុសត្រូវអីមិនទាន់ដឹងទេគ្រាន់ដឹងថាមនុស្សមានអំណាចនិយាយទៅគឺគេចូលចិត្តមិនមែនចូលចិត្តពេញចិត្តទេចង់និយាយថាគេចាប់អារម្មណ៍ក្នុងការស្ដាប់ទីចំណាប់អារម្មណ៍បានឬថាអ្នកចេះដឹងអីចឹងណាប្រាជ្ញបណ្ឌិតស្អីមកពីសាកលវិទ្យាល័យ Harvard ឯណាមកពីក្រៅមកអីចឹងទៅគ្រាន់តែចេញឈ្មោះអីចឹងមកមនុស្សវាចាប់អារម្មណ៍ស្ដាប់ល្អអាក្រក់មិនទាន់ដឹងទេណាខុសត្រូវអីគ្រាន់ថាវាទាញចំណាប់អារម្មណ៍ចឹងអ្នកដែលមានហេតុការព្រឹត្តិការធ្វើរឿងអីមួយមួយដែលវាលេចលឺក្នុងប្រទេសហើយវាល្បីគេចុះកសែតពេញទឹកពេញដីចឹងគ្រាន់តែនិយាយមកគេចាប់អារម្មណ៍ស្ដាប់អីចឹងទៅអាមនុស្សខូចចាប់អស់យ៉ាងគេរោបមុខគ្រប់តែគ្នាដល់ពេលវាចេញមុខម្ដងនិយាយទៅគេចាប់អារម្មណ៍ស្ដាប់វាអញ្ចឹងដែរគ្រូអាគមអោមអាមតេទៀងនូវភាពភ្លុកភ្លឹករបស់មនុស្សអ្នកជឿក្នុងជំនឿហ្នឹងនិយាយមកគេចាប់អារម្មណ៍ស្ដាប់ដល់ពេលព្រះពុទ្ធព្រះអង្គត្រាស់ដឹងដំបូងព្រះអង្គត្រាស់ដឹងតែឯងមានណាដឹងមានទេវតាព្រមហ្នឹងដឹងឬព្រះអង្គមនុស្សវាដឹងផងដល់ពេលអញ្ចឹងមនុស្សអត់ងាកស្ដាប់ព្រះពុទ្ធទេអាឡ័យតាវន្ទាព្រះព្រមនោះអូមៈអូមៈជាមួយព្រមហ្នឹងទៅដល់ពេលអញ្ចឹងព្រះអង្គក៏ធ្វើកិច្ចបែបហ្នឹងដោយដឹងថាព្រមនឹងមកចូលរតនីហើយរឿងរ៉ាវការដែលព្រមមកជួបព្រះអង្គនោះក៏វាខ្ទោខ្ទាពេញនឹងទៅអ្នកស្រុកទាំងឡាយនោះមកនគរនោះមកងាកមើលព្រះគ្រប់តែគ្នាគាត់ថាព្រះអស្ចារ្យនេះព្រះអង្គគ្រាន់បើជាងព្រមឆ្ងាយណាដើម្បីតែព្រមគ្រូបអញក៏ទៅលិទ្ធិគង់កន្លែងនោះដែរក៏នាំគ្នាមកស្ដាប់ព្រះទៅចង់ដឹងថាប្រពុតនិយាយអីតើព្រះអង្គវាយ៉ាងម៉េចអ្នកអាកំណត់អាចចងបែបហ្នឹងណាជាបច្ច័យជាហេតុនាំឲ្យប្រពុតមានឱកាសក្នុងការបញ្យលអញ្ចឹងដែរកន្លែងហ្នឹងយើងគួររៀនបែបដែរញោមមែនយើងថាខ្ញុំមានរបស់ល្អខ្ញុំមានហេតុផលខ្ញុំប្រកាន់យកត្រូវហើយមិនស្ដាប់អញអញមិនរវល់ដល់ពេលអីនោះអើឯងនិយាយអញ្ចឹងអញមិនរវល់ដែរហើយក៏ញែកជើងគ្នាដើរទៅមួយទៅលិចមួយទៅកើទៅ100ជំហានចេញមុខពីគ្នាទៅបែរមុខពីគ្នាទៅយើងនេះក្តោបរបស់យើងទៅអញល្អអញល្អ
របស់អញល្អអញមានហេតុផលអញចង់ឲ្យសុតសុតអញទៅខ្វល់អីឯងអញ្ចឹងក៏មកមកម៉ាំងម៉ាំងទៅអត់ប្រើវិធីសាស្ត្រក្នុងការងាកទាញការចាប់អារម្មណ៍របស់មនុស្សឲ្យមកស្ដាប់សិនណាហើយក៏ទៅបាត់ទៅបែរមុខទៅលិចទៅដើរទៅអញ្ចឹងបើអញល្អបើអញល្អស្រែកពេញទៅពេញដីទៅឯងមិនស្ដាប់ទេក៏ងាប់ទៅហើយក៏ដើរទៅបាត់ទៅអញ្ចឹងខ្ញុំដល់ពេលឯណោះវាមិនពេញចិត្តតាំងពីដំបូងក៏ដើរបែរមុខទៅលិចទៅអញស្ដាប់ឯងដែរម៉េចម៉េចទៅអញឆេកស្ពលហើយក៏បែរមុខទៅលិចទៅដើរផ្ទុយគ្នាអញ្ចឹងទៅដល់ពេលប្រយោជន៍ដែលត្រូវបានពីការយល់ដឹងនោះក៏វាអត់ដល់ពេលអញ្ចឹងសម្រាប់ប្រសាមពុទ្ធអងដឹងថាព្រមគ្រប់មនុស្សទៅហើយខ្ចីវិជាប្រៃសិនធ្វើឲ្យព្រមនឹងមកគ្រប់ខ្លួនព្រោះព្រមវាគ្រប់យូរហើយប៉ុន្តែមនុស្សវាមិនដឹងអញ្ចឹងអាមនុស្សគ្រប់ព្រមតែព្រមគ្រប់ព្រះនេះអញ្ចឹងណារឿងរបស់អ្នកធំអ្នកស្រុកស្រែវាមិនដឹងដល់ពេលគេដឹងលើគ្រប់គ្នាថាព្រមគ្រប់ព្រះដែរអញ្ចឹងក៏នាំគ្នាមកងាកស្ដាប់ព្រះទៅអ្នកខ្លះនឹងគ្រាន់តែចង់ដឹងថាព្រះអស្ចារ្យស្អីទៅគ្រាន់បើជាគ្រូអញទៅទៀតប្រពន្ធក៏មានឱកាសនោះក្នុងការបញ្យល់ធម៌ទៅបញ្ចូលបដិហារបស់ខ្លួនទៅគេហៅធម្មទេសនាបដិហារគេថាបដិហារបដិហារខ្ញុំដែរលើទេបញ្ចូលរិទ្ធរបស់ខ្លួនស្អីទៅជារិទ្ធក្នុងពេលនោះគឺការប្រើភាសាដ៏វិចិត្រភាសាដែលប្រកបដោយវិធីសាស្ត្រក្នុងការចាក់បញ្ចូលនៅបញ្ញាដល់អ្នកស្ដាប់ណាបណ្ដឹងចេញនូវភាពល្ងងរបស់មនុស្សទៅបានណាមិនធម្មតាណាអ្នកភាពល្ងងនៅក្នុងនោះមានណារកឃើញទេប្រើកែវវិទ្យាសាស្ត្រប្រើបច្ចេកទេសជាសាស្ត្រប៉ុណ្ណាក៏ញែកយកចេញបានដែរវានៅក្នុងខួរនោះវានៅជាមួយចិត្តនោះស្អិតនោះញែកបានទេប៉ិនមិនធម្មតាគ្រាន់តែប្រើភាសាប្រើសម្ដីទៅពីក្រៅសោះសម្រាប់ធាតល្ងងរត់បាត់ហ្នឹងប្រកែកដែរខ្ញុំចាត់ទុកជាបាដែរហាមួយអស្ចារ្យដែរមនុស្សដែលច្រើនសម្គាល់ថារឿងណាដែលវាឃើញភ្នែកផ្លែកផ្លែកទេរឿងរិទ្ធរឿងផ្សែងបារមីអគមអូមអាមភ្លុកទឹកហើយភ្លុកដីហ្នឹងអូគេថាប្រកែកហ្នឹងបានមានអរិទ្ធណាមួយអគមណាមួយបដិញ្ញធិលងងបស់មនុស្សបានទេខ្ញុំអាលងងដែលវានៅក្នុងណានៅជាមួយចិត្តអាស្រ័យបេះដូងស្អិតល្មួតចូលគ្នារោគរូបរោគរៀងឃើញហើយសាប់តែយើងគ្រាន់តែនិយាយសោះសាប់បដិញ្ញធិលងងរបស់មនុស្សនឹងបានចាត់ទុកថាខ្លាំងណាប្រពន្ធសំដែងបដិហាហ្នឹងគេហៅធម្មទេសនាបដិហាមនុស្សដែលច្រើនមិនជ្រះថ្លាក្នុងធម្មទេសនាបដិហាទេមនុស្សលងងច្រើនតែជ្រះថ្លានៅក្នុងអធិបដិហាអធិបដិហាចង់និយាយថារិទ្ធអំណាចបារមីដែលប្រពន្ធសំដែងទៅម្ដងម្កាលដូចជាការសំដែងរិទ្ធមានភ្លើងចេញពីកាយអញ្ចឹងប្រពន្ធមានមែនការហោះហើរការបំបាំងកាយអញ្ចឹងមានអញ្ចឹងដែរបានព្រះអង្គប្រើម្ដងម្កាលដើម្បីបំបាក់មានអ្នករបស់មនុស្សទេចឹងខ្ញុំដូចជារឿងព្រះអង្គនិមន្តទៅជួបព្រាហ្មណ៍ម្នាក់ដែលគេគ្រប់ព្រាហ្មណ៍នឹងច្រើនហើយព្រាហ្មណ៍គាត់មានអ្នកពេកដល់ពេលចឹងនិយាយបានទេនិយាយហេតុផលអីប្រើធម្មទេសនាបដិហានគាត់បានទេមានរឿងសម្ដែងរិទ្ធហ្មងសម្ដែងរិទ្ធតតព្រាហ្មណ៍នឹងគាត់បាក់ណាគាត់ទ្រោមគាត់ចាញ់ហ្មងគាត់ថាប្រពុតក្រាន់បាល់ជាងអញទៀតអញថាខ្លួនឯងមានរិទ្ធប្រពុតរិទ្ធជាងនឹងទៀតព្រោះតែរឿងចាញ់ស្រាបអាកលៃរិទ្ធនោះក៏ស្ពះព្រះទៅដល់ពេលអាកូនចៅសាវៈនោះគេថាគ្រូអញចាញ់ព្រះរឿងរិទ្ធដែរក៏មិនស្ពះព្រះដែរមកដល់ពេលបានអាកាសកលៃហ្នឹងព្រះអង្គក៏បញ្ចូលបដិហាទី2ទៅក៏និយាយធម៌បយលទៅមិនរួចចាក់ពិភពពិការនិយាយធម៌ទេអត់បែរសំដាយរិទ្ធទៅអត់ប្រយោជន៍ទេ
អត់មានសំដែងរឹតទៅអត់ប្រយោជន៍ទេវាមានទិសដៅរបស់គេអញ្ចឹងអាត្មាមិននិយាយវែងថ្ងៃនិយាយត្រឡប់មកវិញថាប្រពុតខ្ចីប្រជាប្រៃរបស់ព្រំដើម្បីធ្វើការបញ្យលមនុស្សហើយនិយាយហ្នឹងកំពុងតែនិយាយថាបុគ្គលដែលជាព្រះអស់កលេសទៅហើយហ្នឹងហេតុអីក៏នៅតែទៅរវល់ជាមួយម៉ែឪរបស់ខ្លួនស្អិតរបួតម៉េចវាជាងយើងឯនេះយើងនៅស្រឡាញ់នៅស្អប់ពេញបន្ទុកប៉ុន្តែពេលសំអាងត្រង់ឲ្យខ្លួនឯងនៅឆ្ងាយពីពុកម្ដាយបន្តិចកើតជាកូនច្បងត្រាប់ឲ្យយកហេតុផលប៉ុណ្ណឹងអត់រវល់មួយម៉ែឪអត់មានទំនួលខុសត្រូវអត់ចាំគាត់ទម្លាប់ភូមិបោះអាត្មាគេថាកូនបើទេដែលចាំម៉ែឪព្រោះបានគេបានផ្ទះមួយម៉ែឪចឹងកូនបងយូរយូរគេតើតម្ដងអើពេលណាអើដល់ពេលឪពុកម្ដាយឈឺងើបលែងរួចអើដល់ពេលគាត់ងាប់ហើយនោះទៅយំទៅយាយដាក់លុយ10 20ម៉ឺនទៅធ្វើបន់បច្ច័យ4ទៅក៏ប្រកាសប្រាប់គេប្រាប់ឯងអាត្មាមិនដែរអានទេហើយតែរឿងបន់បច្ច័យ4ហ្នឹងគេហុចกระดาษឲ្យណាញោមឯលុយថ្ងៃណាមួយញោមមុនទៅអីក៏ប្រកាន់អាត្មាអីกระดาษធម្មតាបនបច្ច័យ4តែមុនលោកទេសនាគេមានกระดาษមួយគេនិយាយពីរឿងម្ចាស់ដើមទានប្រធានដើមបនណាលះប្រមាណលះប្រមាណណាណាអ្នកផ្ដើមឧទ្ទិសឲ្យណាណាហើយកម្មវិធីនឹងមានអីខ្លះដល់ពេលអាសំណេរចុងក្រោយរបស់គេនឹងហាក់ដូចជាឲ្យយើងជួយប្រកាសកូនរបស់កូនចៅនេះតែបានចូលរួមលុយគ្នាធ្វើបនសពម្ដាយអាត្មាតែអានទេហើยក៏មិនប្រាប់ញោមថាម៉េចតាមពិតស្អប់กระดาษក្នុងខ្លាំងយើងសាក់គិតមើលពេលពុកម្ដាយចាំពុកម្ដាយចាំញោម10 20ឆ្នាំគាត់ដែរជាយាមប្រកាសឲ្យណាណាដឹងលើថាគាត់នឹងធ្វើអីចំពោះកូននេះអត់ទេគាត់យល់ថាវាជាភារៈរបស់គាត់មួយយ៉ាងគាត់ចាំដោយក្តីស្រឡាញ់គាត់បានគិតដល់រឿងថាអញត្រូវកត់ទុកចាទុកដើម្បីអ្នកស្រុកជាសាក់សីជាភ័ស្តុតាងអាងថាអញធ្វើអីដល់កូនខ្លះក្រែងលោះកូនមានភ្លេចគាត់មិនដែរគិតចឹងទេដល់ពេលយើងមិនរវល់ម៉ែឪសោះជាកូនបងជូនការមានជាងកូនប្អូនទៀតកប់ប្រពោបដោយឲ្យកូនប្អូនចាំម៉ែឪប្រហុកអំបិលទៅនោះម៉ែឪចិត្តងប់ម្ដងឯងយកលុយ10 20ម៉ឺនទៅឆ្លុះប្រកែកគ្នាទៅរកមកធ្វើបន់នងបានធ្វើកម្មវិធីបន់នងបានតាំងបងគួយមុខឲ្យលោកប្រកាសគុណឲ្យចូលលុយប្រមាណណាអ្នកផ្ដើមឈ្មោះអីឈ្មោះអីឯងចង់បកញ្ញាស្មានតែអានទេព្រោះស្មានដឹងរកកូនចៅស្មានតែអានទេប៉ុន្តែចាប់មើលតើណាស្លាប់ឲ្យតែមើលមើលណាតើគេធ្វើបន់ចំពោះណាគេណាគេស្លាប់ចេះចាំតែឈ្មោះអ្នកស្លាប់នោះមិនដែរស្គាល់ថាម្ចាស់ដើមទានប្រធានតាមបន់ឈ្មោះអីជូនការទេទេសនាក៏សួរថាញោមគួយមុខគេហ្នឹងឯងម្ចាស់ដើមទានស្មានតែរវល់ទេវាជារឿងអៀនណាញោមសាក់គិតមើលតើវាពួកអៀនខ្មាស់ណាហើយយើងកំពុងម្ដាយខ្លួនឯងសោះអសោះថាណានាគេផ្សេងទៅវាគ្រាន់តែថាឯងខ្ញុំជួយគេទេនេះខ្ញុំអ្នកផ្សេងទេឥឡូវប្រកាសខ្ញុំតិចមកខ្ញុំជួយលុយប៉ុណ្ណេះអានេះរឿងម៉ែឪបោកខ្លួនដែលជារឿងភារៈអំរែកហើយយូរយូរធ្វើម្ដងសោះវាគួរតែលាក់លាក់ស្ងៀមស្ងៀមបាំងបាំងទៅខ្ញុំអៀនណាខ្ញុំមិនតែបានរវល់ម៉ែឪសោះឥឡូវគាត់ឈឺគាត់ស្លាប់ទៅហើយឯងទៅមករវល់ម្ដងវាគួរតែលាក់មុខណាអត់មិនយ៉ាងហីចង់ឲ្យលោកប្រកាសឃោសនាឲ្យផងអាដឹងរឹកថ្មត្រូវដែលប្រកាសឲ្យទេក្រដាស់កំពុងតែនិយាយឲ្យញោមបានដឹងថារឿងម៉ែឪជាភារៈជាអមរេចរបស់កូនមិនថាកូនណាក៏ដោយអាហ្នឹងគេហៅថាអមរេចគេហៅថាភារៈជាប់ដោយកំណើតដល់ពេលភារៈអមរេចមួយទៀតណាញោមភារៈអមរេចដែលកើតចេញពីការសាងរបស់យើងដូចថាញោមកូនប្រុសកើតមកមានម៉ែមិនឪសុកមិនសុកអត់មិនអត់ដល់ពេលខ្លួនឯងពេញវ័យចង់បានប្រពន្ធអាហ្នឹងបកកើតប្រពន្ធណាអញ្ចឹងត្រូវចាំប្រពន្ធពួកយើងអត់បាននៅស្ងៀមមាននរណាគេមានច្បាប់ព្រះឯណាធម្មជាតិណាគេថាអ្នកឯងត្រូវទៅយកប្រពន្ធអត់ផង
រឿងរបស់យើងនឹងអញ្ចឹងយើងបកកើតយើងបកកើតទៅអ្នកទៅនោមមានប្រពន្ធអញ្ចឹងត្រូវចាំប្រពន្ធមិនមានប្រពន្ធហើយចង់ចាំក៏បានមិនចាំក៏បានសាច់ចិត្តចិត្តខ្ញុំចង់បានខ្ញុំរវល់បើខ្ញុំមិនចង់ធ្វើម៉េចអត់និយាយអញ្ចឹងឯងឯងយកខុសយកត្រូវមកជាត្រូវតែចាំគេព្រោះគ្មានណាប្រើផងសុកសុកយើងទៅបកកើតយើងទៅបកកើតរឿងនឹងបានប្រពន្ធហើយសុកសុកទៅបកកើតកូនទៀតអញ្ចឹងមានកូនជាអមរៈអមរ័យទៀតមិនអញ្ចឹងមានអមរ័យគឺប្រពន្ធកូនទៀតហើយមិនអាចមកត្រង់មករឿងឆ្លោះគ្នាតិចតួចឯងកូននេះខ្ញុំមិនចង់ចាំទេតោះតែចិត្តខ្ញុំចង់មកខ្ញុំចាំអត់ទេហ្នឹងទាំងប្រុសទាំងស្រីនៅសុកសុកទៅបកកើតគ្រួសាររួចទៅបកកើតកូនអាហ្នឹងជាទំនួលខុសត្រូវកើតចេញពីការសាងយើងនៅសុកនៅស្ងៀមព្រូនចាក់ក៏ទៅបកកើតរឿងហ្នឹងមកដល់ពេលអញ្ចឹងត្រូវតែទទួលខុសត្រូវអាចគេរួចទេអាប្រភេទបែបហ្នឹងគេហៅថាអមរែកភារៈដែលកើតចេញពីការសាងមិនមែនមកពីធម្មជាតិទេអញ្ចឹងណាមិនមកពីកំណើតទេខ្ញុំនិយាយពីថាធម្មជាតិចង់និយាយថាវាមិនជាប់ពីកំណើតទេបើម៉ែឪជាប់ពីកំណើតយើងកើតមកភ្លាមមានគាត់ភ្លាមមកអញ្ចឹងបើកភ្នែកមកមានគាត់បដ ாய் ចង់មិនចង់ទៅតែអញ្ចឹងដល់ពេលនៅខ្លួនឯងខ្លួនមួយមិនចង់តែចង់មានគ្នាមានប្រពន្ធមានកូនបើកើតគ្រួសារមួយទៀតកើតប្រែកទៀតអមរែកកើតចេញពីការសាងរបស់យើងទេមិនអាចរុញឲ្យនរណាទេចង់មិនចង់គឺត្រូវតែចិញ្ចឹមអញ្ចឹងណាអូថោថាម៉េចចង់មិនចង់ចង់និយាយថាម៉េចចង់និយាយថាមានពេលខ្លះយកប្រពន្ធមិនព្រោះឆ្លាញ់ព្រោះកាមអីទេព្រោះឃើញរូបឃើញអីចេះយកនេះទៅទៅពេលបានកូនមានប្រពន្ធស្រាប់ថាអាចចំណងក្នុងកានោះវាស្រាក់វាស្រានទៅវាស្កប់ស្កល់ទៅវាលឿនណាយចង់រោគថ្មីស្រាប់តែមិនចង់ចិញ្ចឹមនេះខ្ញុំលែងចង់ឲ្យប្រពន្ធខ្ញុំចង់ចិញ្ចឹមការនៅប្រាថ្នាណាដល់ពេលឥឡូវខ្ញុំលែងចង់អត់អញ្ចឹងទេព្រោះយើងនៅបកកើតត្រូវទួខុសត្រូវទៅយើងសម្រាប់អញ្ចឹងហើយអាប្រភេទបែបហ្នឹងគេហៅថាទំនួលខុសត្រូវដែលការចេញពីការសាងរបស់យើងគ្មានណាដាក់ឲ្យទេអញ្ចឹងណាញោមនេះក៏មិនអាចកិច្ចបានដែរដល់ពេលទំនួលខុសត្រូវមួយទៀតប្រភេទទី3ក៏ការចេញពីការសាងរបស់យើងដែរទំនួលខុសត្រូវក្នុងប្រយោជន៍រួមរបស់ប្រទេសដូចរឿងប្រទេសរបស់យើងអាត្មាអាញោមអ្នកចូលរួមសួរចង់សួរញោមសួរបានញោមមិនបាច់ចាំសូមអនុញ្ញាតពេលអាត្មាថាកណាសួរមួយបានអត់ទេញោមត្រូវការសួរអីញោមក៏មិនសួរទេដោយរឿងប្រយោជន៍រួមរបស់ជាតិស្អីទៅជាប្រយោជន៍រួមរបស់ជាតិក៏លោមើលមិនដឹងអាត្មាលើកមួយចោទថាឯករាជ្យជាតិអធិបតីរបស់អធិបតីភាពរបស់ជាតិអធិបតីភាពហើយបានថាជាប្រយោជន៍ប្រសិនបើប្រទេសយើងមិនមានឯករាជ្យទេញោមអាចនិយាយបានថាយើងត្រូវបានបរទេសជិះជាន់ហើយយើងរួមសក់ទេមានអន្តរាយដល់ជីវិតអញ្ចឹងការបានឯករាជ្យហ្នឹងរសារភាពឯករាជ្យបានជាប្រយោជន៍រួមរបស់មនុស្សក៏ព្រោះថាប្រទេសមានឯករាជ្យហ្នឹងបានតែយើងរស់សុខមិនមានចៅអាកអញ្ចឹងការដែលយើងរស់សុខមិនត្រូវបានគេបៀតបៀនក៏ចាត់ទុកថាទទួលប្រយោជន៍អំពីឯករាជ្យរបស់ជាតិដែរអធិបតេយ្យភាពរបស់ជាតិព្រោះតែយើងមានអធិបតេយ្យហ្នឹងបានយើងសម្រេចកិច្ចការក្នុងការកសាងក្នុងការរុះរើក្នុងការជួសជុលមានសិទ្ធិក្នុងការទទួលយកនៅបដិសេធទៅតាមចិត្តរបស់ខ្លួនណាចង់និយាយថាក្តីសុខទាំងប្រមាណដែលបានមកដែលបានមកដល់ជនរួមជាតិជនខ្មែរគ្រប់គ្នានឹងវាជាប់ដោយប្រយោជន៍រួមរបស់ប្រទេសរហូតដល់ប្រយោជន៍រួមដែលវាតកតងនឹងទ្រព្យសម្បត្តិផ្លូវកាយមានផ្លូវថ្នល់សាលារៀនមានស្អីស្អីផ្សេងផ្សេងណាមន្ទីរសុខាភិបាលស្ថាប័នរដ្ឋទទួលខុសត្រូវដែលធ្វើកិច្ចការផ្សេងផ្សេងរសារសន្តិសុខដោះស្រាយបញ្ហាអីផ្សេងផ្សេងនោះដោះស្រាយការលក់ការដូរនាំទំនិញចេញចូលពន្ធដារហ្នឹងសត្វតលួយរបស់រដ្ឋលួយរបស់យើងទាំងអស់គ្នាអានោះគេថាប្រយោជន៍រួមគេលោកញោមខ្លះគាត់មិនដឹងថាអីប្រយោជន៍រួមស្អីគេណាស់តែដឹងផង
ទៅធ្វើការបានប្រាក់ខែប្រមាណគឺប៉ុណ្ណឹងហើយបងកណាកណាដែលមានប្រយោជន៍រួមវិញកាលជាប់អីគេដែរអត់អញ្ចឹងខ្ញុំអាប្រយោជន៍ដែលយើងរកស៊ីរៀងខ្លួនចាំគ្រួសារប្រយោជន៍ឯកជនអានេះវាជាមេជាធាងបតប់ទៅលើប្រយោជន៍រួមទេវាតើយើងមានឯករាជ្យជាតិសន្តិសុខជាតិអធិបតេយ្យរបស់ជាតិអញ្ចឹងណាខ្ញុំអាចអញ្ចឹងជាដើមមានស្ថាប័នរបស់ជាតិការគ្រប់គ្រងរបស់ជាតិត្រឹមត្រូវបានអាប្រយោជន៍មិញមិញវាដោះដូចថ្នាលដូចអីអញ្ចឹងថ្នាលស្រូវឬក៏តើយើងមានថ្នាលមានអីសិនបានយើងអាចដាំស្រូវដាំស្រែបានឬថាដូចយើងមានផ្ទះរួចហើយបានយើងមានពេលវេលាក្នុងការអង្គុយនិយាយលេងផាត់មុខផាត់ម្សៅនិយាយទូរស័ព្ទធ្វើកិច្ចការផ្ទះផ្សេងផ្សេងនោះក៏តើយើងមានចម្រោកអញ្ចឹងចម្រោកជាប្រយោជន៍រួមអាប្រយោជន៍រួមនេះណាក៏វាជាអមរេជាភារៈរបស់ម្នាក់ម្នាក់ដែរព្រោះយើងអ្នកសាងវាហេតុបានថាយើងអ្នកសាងវាព្រោះយើងរស់តែហ្នឹងយើងទទួលយកវាររងថ្ងៃហ្នឹងបើខ្ញុំមិនត្រូវការអមរេបែបហ្នឹងខ្ញុំទៅនៅឋានប្រច័នទៅអង្គការណាសាហ្នឹងតោងក៏ជ្រួចគេទៅនៅឋានប្រច័នមកសបុកណាណាដែលមិនថាមិនគិតគូសង្គមណាប្រមូលគ្នាមើលមានឆ្កែមានឆ្មាណាខ្លះដែលមិនគិតគូសង្គមឥឡូវយើងជុំក្បាលគ្នាមើលតែចំណាំតែនិយាយថាខ្ញុំមិនជាប់ឈាមនឹងសង្គមណាយើងប្រមូលរាប់គ្នាទៅបានកន្លះលានឬ2 3លានអញ្ចឹងមកយើងតោងក៏ជ្រួញទៅនៅបាត់ទៅវាលេងតាក់តងរឿងប្រយោជន៍រួមហើយលឹងយើងលេងយកហើយយើងលេងពាល់ហើយដល់ពេលអញ្ចឹងយើងអង្គុយលើឋានប្រច័នហើយយើងងាកមកមើលក្រោមយើងនិយាយថាម៉េចខ្ញុំមិនទទួលទេខ្ញុំមិនជាប់ឈាមទេរឿងសង្គមរឿងជាតិហ្នឹងនយោបាយហ្នឹងដីស្អីដូចប្រយោជន៍របស់ខ្ញុំអត់មានផងអត់និយាយរឿងមនោចេតនាយកចិត្តមនោចេតនាវាអត់ស្រេចហើយបាទនិយាយថាវាជាទំនួលខុសត្រូវរបស់ខ្ញុំអត់ប្រយោជន៍របស់ជាតិហ្នឹងថាអត់ផងនេះពួកខ្ញុំនឹងគួយឋានប្រច័នយើងអាចនិយាយយ៉ាងបានតែនៅក្នុងពេលឥឡូវយើងអត់ផងនេះប្រយោជន៍ពីសង្គមប្រយោជន៍ពីជាតិយើងទទួលយករាល់ថ្ងៃហើយសាប់បំណំគ្នាមកកិច្ចរៀងខ្លួនថាខ្ញុំអត់មានទំនួលខុសត្រូវខាងហ្នឹងទេនឹងរឿងរបស់ពួកអ្នកចង់ថាអ្នកខ្លះនិយាយចឹងរួមតាំងពីសិស្សសាលាផងនៅក្នុងក្រុមមួយគ្នាហ្នឹងតែហ៊ាននិយាយពីរឿងសង្គមហ្នឹងគេថាយើងអ្នករៀនសូត្រទៅនិយាយហ្នឹងរឿងរបស់គេថាតាមកដៅចិត្តដែលមិននឹងធ្វើមិនយុវជនគិតអញ្ចឹងគាត់គិតថាខ្លួនគាត់មិនតាក់ទងដល់ពេលតែស្រុកមានបញ្ហាតាំងលោមកពីណាចេះមកពីណាចេះបន្ទោសឆ្វេងបន្តិចបន្ទោសស្ដាំបន្តិចរមុខមិនឃើញណាណានឹងដីសាយដីសាយយើងវាទទួលស្គាល់ថានោះវាជាប្រយោជន៍របស់យើងហើយយើងមានទំនួលខុសត្រូវក្នុងរឿងនោះសិនបើយើងដឹងថាជាប្រយោជន៍របស់យើងហើយទំនួលខុសត្រូវប្រហែលជាដោះស្រាយរឿងនឹងបាត់ហើយចូលរួមដោះស្រាយបាត់ហើយណានឹងថាតែប្រយោជន៍រួមក៏ជាទំនួលខុសត្រូវមួយដែរវាលែងតែញោមផ្ដាច់ខ្លួនចេញពីនឹងដូចថាញោមណាម្នាក់ដែលគាត់ទៅនៅប្រទេសក្រៅអញ្ចឹងសញ្ជាតិផ្សេងបាត់ទៅហើយអត់មានមនោចេតនាអីទេគាត់មិនមានទំនួលខុសត្រូវក្នុងប្រទេសទៀតទេគាត់មិនជាប់ឈាមអីនៅក្នុងនឹងទៀតគាត់ទទួលប្រយោជន៍របស់សាសគេហ្នឹងអានោះគាត់អាចនិយាយយ៉ាងបានប៉ុន្តែយើងអត់អញ្ចឹងផងស្អីស្អីគ្រប់យ៉ាងសន្តិសុខស្ថាប័នដែលបម្រើការឲ្យប្រជាជនមិនបោះរួមដល់ពេលយើងអត់រវល់វាយើងដឹងតែប្រយោជន៍គេហៅរវល់បតោះគេផងថាខ្លួនឯងនឹងត្រូវបានគេរករឿងគេបៀតបៀនតាមពិតវាមិនយល់ការអាហ្នឹងក៏ជាទំនួលខុសត្រូវដែរខ្ញុំយល់ទេទំនួលខុសត្រូវដែលជាប់ពីកណើតឪពុកម្ដាយម៉ែឪសាច់ញាតិកូនប្អូនកូនបងយើងកើតមកមិនមែនគូក្បីយើងមានអស់ហ្នឹងដល់ពេលទំនួលខុសត្រូវទី2កើតចេញពីការសាងរបស់យើងគ្រួសារតំណាក់តំណងមិត្តភ័ក្ដិសក់សក់ទៅបើកើតដល់ពេលបើកើតហើយទទួលខុសត្រូវដល់ពេលទំនួលខុសត្រូវទី3កើតចេញពីការសាងដែរគឺប្រយោជន៍របស់សង្គមទទួលប្រយោជន៍ពីទឹកពីដីពីផែនដីខ្មែរទទួលវប្បធម៌ដូនតាទទួលស្អីស្អីទាំងអស់គេឈ្មោះបងដូនតាទទួលយករាល់ថ្ងៃឲ្យតែគឺលើកន្លែងណាគេទៅសារខ្មែរតាំងឯងណាខ្ញុំខ្មែរដែរ
អញ្ចេះទៅទទួលយកដល់ពេលមានបញ្ហាអត់ដបុលថាខ្ញុំមិនតាក់តងទេមិនជាប់ឈាមរឿងប្រទេសនឹងទេមិនត្រូវខ្ញុំអកតញ្ញូចឹងអាហ្នឹងគេទៅនោះគាត់ត្រូវខ្ញុំអាត្មាចង់និយាយថាពួកអ្នករៀនធម៌មិនមែនពួកចៅទៅនោះគាត់ត្រូវទេបើទោះបីជាញោមត្រាស់ដឹងហោះហើរក៏ដោយថាយ៉ាងចោះប្រហែលតែព្រះពុទ្ធអង្គមកលពលរឿងនឹងដែរហើយយើងត្រឹមតែរៀនធម៌តាមអាស្រមតាមវត្តមិនគុំធ្វើខ្លួនឲ្យផុតពីអ្នកផ្ទះអញ្ចឹងដល់ពេលមានរឿងត្រូវប្តីណាដូចថាការពីដើមឡើយមិនទាន់ចូលវត្តគាត់គិតថាខ្លួនគាត់ធម្មតាត្រូវតែធ្វើការងារអីចឹងពេញបន្ទុកយកចិត្តទុកដាក់ប្តីប្រពន្ធតែបើចូលវត្តហ្នឹងគេបានកំណត់ពីណាមកគេថាអ្នករៀនធម៌គឺអ្នកដែលឆ្ងាយពីភូមិពីស្រុកឆ្ងាយពីមនុស្សដកខ្លួនពីពួកគណៈដឹងតែពីអង្គុយសាពះសម្មាកញ្ញឹមញឹមអញ្ចឹងទៅដល់ពេលប្តីនឿមួម៉ៅឆ្លោះមួយប្តីបន្ទោសប្តីថាធៀបខ្មោចហើយខ្លួនឯងធៀបទេវតារាសាសិលមិនធ្វើអីសោះអត់ចង់ទេអញ្ចឹងខ្ញុំដល់ពេលឆ្លោះគ្នាបន្ទោសតែម្ខាងថាគេនឹងធៀបមិនល្អមិនត្រូវខ្លួនឯងមានសិលតាមពិតទៅវារឿងកប៉េកកប៉ុករឿងខ្លួនឯងហ្នឹងប្រវត្តិចោលទៅនោះក៏ត្រូវហ្នឹងបានតែឆ្លោះគ្នាហ្នឹងរឿងខ្លះវាអញ្ចឹងបាននិយាយហ្នឹងនិយាយតាមឃើញដែលសង្កេតឃើញមកអញ្ចឹងហើយញោមបានស្ដាប់ថាពួកបុគ្គលណាដែរក៏គួរដល់ការរៀនធម៌របស់ព្រះដែរតាំងពីកូនក្មេងតូចអញ្ចឹងខ្ញុំគួរបដោះវានិយាយប្រាប់វាតិចរហូតដល់ពួកយុវជនដែលត្រូវគួររៀនជាងគេតែយុវជនខ្មែរបើថាគេតែងខ្លួនឆើតឆាយគេស្អាតបាតផងគេមិនឆ្ងាយគេមិនចូលចិត្តលោកទេគេថាទៅចាប់សភើធរអ្នកផ្សេងឃើញប្រាប់ឡើយរៀនធម៌អីដែរវ័យប៉ុណ្ណឹងនេះវាល្ងើទៅអញ្ចឹងញោមសាកកឹតមើលតើមានមេរៀនទស្សនៈកំណត់ឯណាដែលលើសមេរៀនព្រះនោះអ្នកខ្លះចូលរៀនដល់សាកលវិទ្យាល័យយូរយូរទៅអោបសភើផ្លាតង់ទៅអោបសភើឯណាអាញ់ស្តាញអីទៅបើកសភើគេមើលមួយខែពីរខែមួយឆ្នាំនឹងបើកមើលម្ដងទៅចាំអាទស្សនៈគេវិញបាន3ម៉ាត់ហ្នឹងយកមកនិយាយជាខ្មែរបន្តិចអង់គ្លេសបន្តិចដើមតែអូអានេះគេនិយាយចេះអានេះគេនិយាយចុះនិយាយរួចហើយគេមានបុតនៈភាពគេប៉ោងខ្លួនថាគេនឹងគ្រាន់បើបានទៅដឹងទស្សនីឯណានេះខ្មែរទេញោមបណ្ដាទ្រឹស្ដីទាំងអស់ទស្សនៈស្អីដែលឃើញក្នុងសភើនោះចាប់បញ្ចូលទៅក្នុងមេរៀនរបស់ព្រះសាបសូនបណ្ដោយអាត្មាធ្លាប់រៀនមេរៀនរបស់ព្រះអានកពីបត្រៃបិដកមកដល់ពេលទៅរៀនមេរៀនរបស់ព្រះតែចាប់សភើទៅគេធ្វើនឹងប្លាតង់ក៏ដោយស្អីស្អីដែរសភើអ៊ីណាអញស្តាញអញអីនឹងតែចាប់កំណត់របស់គាត់មើលទៅសាបសូនមកដូចថាវាប្រោកចង់និយាយថាឲ្យមានសភាពផ្លាយថាអញមិនដែលឃើញសោះនោះដូចផ្លាយក្នុងក្បាលអញអានទៅសោះលបើក្បាលអត់ដូចវាឃើញក្នុងមេរៀនព្រះអស់ហើយដាក់ទៅផ្លុងហ្មងណាដូចថាយើងធ្លាប់ទៅងូតទឹកសមុទ្រហ្នឹងសាប់ទៅលេងតាមខែតាមជន់បត់ឃើញទឹកបឹងទឹកអូដូចវាមានអីអស់ចាវិញទឹកនេះធំសបើមហេអស់ចាមហេទឹកនេះក៏ធំមួយទៅលេងមួយក៏ជ្រៅមហេវាអត់ទេវាថាទីគ្មានអីផ្លាយផងហ៎មែនបន្តបង្អាប់ថាមកឲ្យរៀនប៉ុន្តែអ្នកខ្លះចូលទៅអញ្ចឹងទៅអស់ចារឿងយ៉ងហើយក៏វត្តចៅមេរៀនព្រះមានតម្លៃញោមសាក់ទៅរកឥឡូវអ្នកចូលរួមទាំងអស់គ្នាមកអាត្មាចេះថាញោមទៅចាប់សភៅណាមួយទៅរកទ្រឹស្ដីមួយជាទស្សនវិជ្ជាណាហើយយកបសួរតើនៅក្នុងទស្សនវិជ្ជានឹងពពុតធ្លាប់បាននិយាយអត់នៅកន្លែងណាគ្មានទេញោមគ្មានរួចមួយទេបងនិយាយគ្មានសល់មួយទេគ្មានណាមួយទៅបើកើតកំណត់ណាដែរវាល្អហើយផុតអំពីមេរៀនរបស់ព្រះរកកន្លែងព្រះមើលអត់មានអានសភៅព្រះតែមកសន្លឹកសាងក្តោបយកទាំងអស់មកគឺថាវាអស់ចាអញ្ចឹងណាកន្លែងណាក៏មានដែរកំណត់ទស្សនៈនៅក្នុងទាំងអស់ខ្លះលោបលោបទៅយកមេរៀនរបស់ព្រះទេហ្នឹងអ្នកខ្លះទៅរៀនប្រាជ្ញអីពីមុនណាទស្សនៈវិទូលទៅមើលសភៅព្រះទេប៉ណ្ណមិនទទួលស្គាល់ព្រះខ្លួនឯងប្រកាន់សាសនាអីចឹងទៅយកមកឆ្នៃបន្ថែមអីតិចតួចដាក់របស់ខ្លួនឯងហ្នឹងមក
អ្នកនយោបាយខ្មែរខ្លះអ្នកគ្រូខ្មែរលោកគ្រូខ្មែរខ្លះក៏មានអ្នកដែរទៅមើលសភៅទៅពេលគេសោះទៅយកមកនិយាយឆ្នៃពាក្យបដូរពាក្យតាមទូចបន្តិចទួយថាខ្លួនឯងសំណេររបស់ខ្លួនឯងអាកតញ្ញូតាអញ្ចឹងតាមពិតនឹងរៀនទៅពីគេសោះយករបស់គេមកនិយាយពួកអ្នកអានសភៅច្រើនមិនដឹងអានសភៅយូរបានដឹងថាអ្នកនេះយកមេរៀនព្រះមកនិយាយសោះទាំងអស់មានកន្លែងណាជិះបោះខ្លួនផងប៉ុន្តែប្រាប់ថាព្រះទេគេថាខ្លួនឯងគ្រាន់បើករហូតកុហកតោះតែគេទៅរៀនហើយបានដឹងថាអូនិយាយតាមព្រះទេនឹងតាមពិតប្រពន្ធនិយាយរួចហើយថាហើយនេះខ្ញុំគ្មានណាមួយរួចទេហើយតែនិយាយបែបគំនិតទស្សនៈណាដែលល្អល្អគឺគ្មានរួចពីបោះព្រះទេនៅក្នុងទាំងអស់អញ្ចឹងខ្ញុំទៅមើលអាត្មានិយាយនឹងចង់តសើឲ្យញោមបានដឹងថាយុវជនគួរមើលសភើព្រះជាងបើថាតែចាប់មើលសភើទស្សនៈមើលបោះព្រះសិនបើមើលរួចហើយឃើញហីបោះព្រះដូចមិនទាន់មានកន្លែងនេះនឹងអាត្មាសូមតសើបើថាតាមអាត្មាមើលគ្មានសោះទៅចាប់មើលទៅគង់ឲ្យចូលព្រះនិយាយកន្លែងណាកន្លែងណានិយាយអស់បន្តែយើងវាមិនយកចិត្តទុកដាក់កន្លែងនោះទៅចាត់ទុកថាមេរៀនរបស់ព្រះនឹងគួរសម្រាប់មនុស្សចាស់យាយតាអាយុ70អីអង្គុយសុភះញ័រញ័រស្ដាប់លោកទេសពីបីម៉ាត់ឬថាយកទៅប្រារព្ធពេលមានមនុស្សខ្មោចងាប់ទៅអត់តម្លៃបណ្ដោយមេរៀនរបស់ព្រះខ្ញុំសាក់មើលខ្ញុំអ្នករៀនសូត្រច្រើនខ្ញុំទៅមើលរបស់ព្រះមើលឃើញកន្លែងណាដែលព្រះមិននិយាយវាលែងតែខ្ញុំមើលតិចបើខ្ញុំមើលរបស់ព្រះអស់កន្លែងណាដែលព្រះមិនធ្លាប់និយាយអត់មានទេឥឡូវខ្ញុំសួរនំបានអ្វីដែលអាត្មាចង់និយាយអាត្មានិយាយតែប៉ុណ្្នឹងចង់និយាយថាបុគ្គលពួកណាក៏គួរដល់ការរៀនធម៌ដែររៀនមេរៀនរបស់ព្រះដែរធម៌ក្នុងទីនេះអាត្មាចង់និយាយថាមេរៀនរបស់ព្រះណាឯលោកបាននិយាយពីថាបធរទៅយកទៅចាប់ទូកន្លែងធម៌ហ្នឹងទៀតឡើយពួកខ្លះអញ្ចឹងទៅព្យាយាមយល់ចេតនាអ្នកនិយាយទេចាប់យកទៅពាក្យទៅនិយាយខ្ញុំអាចសួរនំបានខ្ញុំអាចសួរនាំបានខ្ញុំអាត្មាមើលសំណួរខ្ញុំហើយឃើញថាគួរនឹងឆ្លើយឲ្យពីថាគួរនឹងចង់និយាយថាមិនថាខ្ញុំសួរទៅដឹងទៅអាมันគួរប្រែថាខុសណាតែចង់និយាយថាមានពេលខ្លះទៅវាមិនជាសមត្ថភាពរបស់អាត្មាក្នុងការបកស្រាយអញ្ចឹងអាត្មាគួរនិយាយថាมันគួរទៅគឺมันគួរសម្រាប់ខ្លួនឯងនឹងវាអត់អាចឆ្លើយបានតែមានពេលខ្លះទៀតខ្ញុំសួរអត់ប្រយោជន៍ទៅពីខ្ញុំក៏មិនគួររបស់ញោមហ្នឹងអញ្ចឹងញោមសួរណាដែលគួរអត់ឆ្លើយនេះញោមអីនេះយកឃើញបងស្រីម្នាក់នេះគាត់ខមមិនថាចង់សួរមិញហ្នឹងឃើញសួរមិនអាចសុំអនុញ្ញាតទេញោមសួរហ្មងទៅអាឡាយឡាយសួរហ្នឹងហើយគេសំណួរមិនប្រកេនលុយប្រកេនចង្ហាន់ទេសាប្រកេនសំណួរសុំសួរយីមកប្រកេនសំណួរអីអ្នកសួរគេបើនេះថាអ្នកពឹងគេញោមភាសាខ្មែរអ្នកសួរគេមិននេះថាយើងពឹងគេអញ្ចឹងយើងពឹងគេមិនគួរប្រើពាក្យថាប្រកេននេះប្រកេនឬឲ្យនេះមិននេះថាយើងនឹងជាអ្នកលះគេទទួលប្រយោជន៍យើងមានប្រយោជន៍ឲ្យគេគាត់ថានេះគាត់ខ្ញុំកណាសុំប្រកេនបច្ច័យ4អានេះគាត់ប្រកេនណាពូលុយយើងឲ្យលោកប្រកេនចង្ហាន់ប្រកេនអីកណាប្រកេនយីវសុំប្រកេនអីកណាប្រកេនសុំប្រកេនពូយើងមានប្រយោជន៍ហើយយើងឲ្យទៅគេតែដល់ពេលយើងទៅពឹងគេខ្ញុំសុំប្រកេនសុំឲ្យ
វាមិនអញ្ចឹងទេយើងញោមសួរអាត្មាញោមពឹងអាត្មាយើងញោមបាច់សុំអីទេមើលទៅសុំប្រគេនមើលដូចជាអាត្មានឹងទទួលប្រយោជន៍អីពីញោមចុះនឹងញោមសួរមកទៅញោមថ្ងៃមុនថ្ងៃមុនលើកអីខាងក្រសួងអប់រំហាមមិនអោយសិស្សនិយាយនយោបាយក្នុងសាលាយល់យ៉ាងណាដែរអងតាប៉ុន្តែវាមិនត្រូវទេបើគាត់និយាយចេះបើគាត់និយាយថានៅក្នុងសាលាក្នុងស្ថាប័នរបស់រដ្ឋមិនគួរនិយាយអំពីការបែងចែកពួកគណៈបកនេះបកនោះទេគឺការនិយាយថាឯងសអខ្មៅបើឯងសគឺមិនត្រូវពួកខ្ញុំខ្មៅបើខ្ញុំខ្មៅគឺមិនត្រូវមួយឯងសការនិយាយភាសាណាមួយដែលវាជាហេតុធ្វើឲ្យអ្នកនៅក្នុងស្ថាប័នក្រោមស្ថាប័នហ្នឹងបែងចែកពួកគណៈមិនរកខុសមិនរកត្រូវអាហ្នឹងបានវាមិនគួរនិយាយបើនិយាយខ្លីថាមិនគួរនិយាយរឿងបាក់ថាណែឯងបាក់ស្អីនៅក្នុងស្ថាប័នរៀននេះអញ្ចឹងសិស្សសាលាអេមើលក្មួយឯងហ្នឹងដូចគ្រូអញ្ចឹងណាបងឯងបាក់អីអូបាក់ផ្សេងពីគ្រូអាចឹងមិនគួរនិយាយទេអញ្ចឹងណាតែបើយើងនិយាយថាតើគោលការណ៍របស់បាក់នោះយ៉ាងម៉េចដែរគួរនិយាយដែរយើងគ្រាន់និយាយថានេះគោលការណ៍របស់បាក់នេះចេះគោលការណ៍របស់បាក់នេះចេះបើតាមសលឹងមើលទៅល្អជាងអីជាងបាភាសារបៀបបែបហ្នឹងណាយើងគ្រាន់តែប្រាប់ហើយយើងឲ្យជំរឿតើគួរមើលទៅហ្នឹងមិនដែរអាហ្នឹងបានមានអីតែបើនិយាយថាឯងមើលរោមើលសិនតើណាខាងយើងខាងគេសិស្សនិយាយផ្សេងគ្រូនិយាយផ្សេងហ្នឹងអាហ្នឹងមិនគួរនិយាយទេក្នុងស្ថាប័នបរដ្ឋពូថាបានបរដ្ឋវាជាស្ថាប័នសាធារណៈសម្រាប់ឲ្យមនុស្សគ្រប់និន្នាការយើងទៅបែងចែកពណ៌សម្បល់អីក្នុងនោះវាយើងចង់បែងណាបែងចែកតែគ្នាយើងតើបើយើងអត់បានណាស្ថាប័នផ្ដល់កំណត់ដល់ក្មេងៗសាលារៀនគួរនិយាយទេអាហ្នឹងនិយាយបើនិយាយរឿងបាក់តែបើពាក្យថានយោបាយគឺនិយាយពីវិធីដោះស្រាយរបស់ជាតិហើយសាលារៀនស្អីបើនិយាយដោះស្រាយរឿងជាតិតែយើងស៊ីបាយមិនអញ្ចឹងយើងចង់បានសេដ្ឋកិច្ចពួករៀនមួយមួយហ្នឹងសាសម្រុករលុយហើយសាលាដល់ច្រើនមិនមែនរៀនជួយគេទេគឺរៀនរលុយនោះគេបានសញ្ញាបត្របរិញ្ញាគេកាន់អនុមកគេអស់ចាគេអនុបណ្ឌិតគេជាប់លេខ1គេបានអាហារូបករណ៍ទៅក្រៅប្រទេសគេដើរអឺចេះដល់ពេលទៅកែសួរនឯងបានអានឹងគ្រប់យ៉ាងដើម្បីណាដែរគឺដើម្បីលុយកាក់ប្រាក់ខែរបស់ខ្ញុំហើយតែឲ្យណាគេគ្រប់ត្រូលឯងធ្វើដើម្បីខ្លួនឯងទៅហ្នឹងគ្រាន់បើស្អីមោទនភាពស្អីទៅឲ្យគេគ្រប់ត្រូលខ្លួនឯងមិនជួនកាលធ្វើអឺរៀនបកកែធ្វើឯងដល់ណាហើយចេះអង់គ្លេសចេះកុំព្យូទ័រឃើញណាគេលខិលខៈមកពីជនបទតបបានរៀនសូត្រទៀតជាងធ្វើឲ្យក្រាន់បើអញ្ចឹងដល់ពេលទៅកេះកេះមើលទៅប្រយោជន៍ខ្លួនឯងសុទ្ធទាំងអស់គ្មានអ្វីណាទេដើម្បីការងារប្រភេទ business រកស៊ីខ្លួនឯងអីចង់ចង់ហើយតែមោទនភាពរឿងស្អីឲ្យគេត្រេកអរខ្លួនឯងរឿងស្អីគេត្រងឯងរឿងស្អីបើប្រយោជន៍ស្អីគេប៉ុណ្ណឹងទេបើរៀនដើម្បីជាតិទៅវាគួរថាគួរអឺបន្តិចណាខ្ញុំជារៀនច្បងខ្ញុំរៀនដើម្បីជួយជាតិមើលទៅគួរក្រៃដែរនេះក្រាន់បើមែនគោគាំទ្រគាត់ឲ្យគាត់នៅម្លើអញ្ចឹងបាត់បើមើលមើលទៅបោះខ្លួនឯងសោះធ្វើឯងអឺឯណាយុវជនទាំងខ្លះចង់គឺឯងក្រាន់បើទៅលោកគាត់ចឹងនេះអូគេបានសញ្ញាបត្រខ្ពស់អីតិចគេរៀនចប់មុនអីអញ្ចឹងគេមិនរាប់អានទេអ្នករៀនទៀបទៀបអីជាងគេដើរជាមួយទេបរិញ្ញាគេដើរវិបរិញ្ញាទៅកេះមើល100អ្នករឿងនៅបីខ្លួនឯងទាំងអស់ប្រពន្ធគ្រួសារខ្លួនឯងមកកប៉ុកហើយសាប់ថាធ្វើឯងក្រាន់បើឲ្យនរណាគេត្រូវគេទៅមោទនភាពអីជាមួយឯងនោះបើរឿងរកស៊ីរបស់យើងសោះនោះអ្នកស្រែគេរកស៊ីដើម្បីខ្លួនគេមានអីលើយើងលើគេដូចតែគ្នាសោះ
គាត់ថាអាការងារយើងរៀនសូត្របានច្រើនលុយវាច្រើនប្រកបតណ្ហារបស់យើងច្រើនអ្នកស្រែបានលុយតិចតណ្ហាតិចវាអញ្ចឹងតាអ្នករើសសំរាមបានលុយតិចតណ្ហាតិចអ្នកលក់លៀសបានលុយតិចបុកល្ហុងតាមវត្តបានលុយតិចយើងរៀនចប់បរិញ្ញាចូលការងារក្រុមហ៊ុនបានលុយច្រើនតណ្ហាខ្លាំងតែប៉ុណ្ណោះទេទៅធ្វើឯងក្រាន់បើជាងពួកអ្នកលុះលៀសហ្មងអត់ផងហើយទៅឲ្យនរណាគេត្រូវអង្គុយលោថាសប្ងៃគេមិនសូវគ្រប់ត្រពួកអ្នករៀនសតសោឯងខំរៀនដល់ណាណៃគេអត់គ្រប់ត្រឯងគ្រប់ត្រស្អីខ្លួនឯងរៀនអត់អីវិញណានាគេទៅផ្ទះដៃសាតោគេមិនត្រវិសមមុខហើយពួកយើងមិនអបីជាតិផងដល់អបីប្រយោជន៍រួមគេមិនត្រវាមិនសមណាគេមនុស្សនេះធ្វើដើម្បីប្រយោជន៍រួមរបស់ប្រទេសសោះសាប់ឯអ្នកនៅក្នុងប្រទេសអត់រវល់សោះវាគួរក្តៅដែរវាទៅណោកដែរពួកអ្នកនេះធ្វើដើម្បីប្រយោជន៍រួមតើនេះប៉ិនមិនអត់មានអ្នកណារវល់អញ្ចឹងតែបើឯងរកស៊ីរៀងខ្លួនសោះគេមិនរវល់ចាប់មកមកក្តៅក្រហាយគេមិនកើតមិនត្រូវទេអាត្មាកំពុងតែចង់និយាយថាអញ្ចេះចង់និយាយថាបើយើងនិយាយរឿងបាក់បែងចែកពណ៌សម្បុរអីនៅក្នុងស្ថាប័នសាធារណៈឬស្ថាប័នសិក្សាអប់រំក្រសួងអប់រំនឹងមិនគួរទេទោះបីច្បាប់មិនចែងក៏វាមិនគួរដែរហើយហេតុដោយផលណាហើយវាមានច្បាប់ចែងទៀតផងគេមកឲ្យនិយាយចឹងទេប៉ុន្តែរឿងនយោបាយគឺវិធីដោះស្រាយបញ្ហារបស់ជាតិគ្មានណាគួររៀនជាងសិស្សទេហើយរៀនតាំងពីបឋមវាលែងថាពួកតូចតូចវារៀនអក្សរនៅរៀនអីអក្សរអីនោះគួរឲ្យគេស្ដាប់ទេវាឈឺក្បាលចាំវាធំតិចដល់ពេលទី7ទី8នោះគួរនិយាយមកវាតិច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 រហូតដល់សកលនោះគួរនិយាយជាងគេជាងឯងតបថ្ងៃគេមិននិយាយទេយុវជនឡើយគេខ្ពើមកន្លែងហ្នឹងគេថាយើងគួរនិយាយទេមិនគួរនិយាយរឿងនយោបាយណានៅក្នុងសាលាហ្នឹងទេតាកតងស្អីយើងដឹងតែវារៀនទៅល្ងើដប់គុតនិយាយគ្មានហ្នឹងអីសោះតាមពិតទៅរឿងនយោបាយហ្នឹងគួរនិយាយក្នុងសាលាហ្នឹងឲ្យញុំញុំអ្នកសួរញុំមានកន្លែងណាគួរនិយាយជាងការនិយាយក្នុងសាលាហ្នឹងទេពួកកន្លែងហ្នឹងវាជាកន្លែងទលំទលីដល់ការគិតយើងទៅនិយាយកដាលផ្សារមែនឡៃរកស៊ីអញ្ចឹងទៅនិយាយពលានយន្តហោះទៅនិយាយតាមវាលស្រែមែនឡៃដកស្ទូងអញ្ចឹងកន្លែងដែលគួរនិយាយជាងគេគឺស្ថាប័នហ្នឹងប៉ុន្តែហេតុអីបានក្រសួងគេនិយាយថ្ងៃមុនថាប៉ុតទៅច្បាប់គេចែងត្រូវតើច្បាប់ហ្នឹងគេចែងថាមិនគួរនិយាយរឿងនយោបាយក្នុងនៃបកពួកគណៈក្នុងស្ថាប័នហ្នឹងទេតែរឿងនយោបាយជាវិធីដោះស្រាយបោះជាតិមកឲ្យនិយាយហ្មងហើយតែនិយាយណាវិញចាំ5ឆ្នាំទៅបោះឆ្នោតម្ដងតែល្ងឹតទេណាអ្នកសិតបងឯងទៅបោះគូណាហើយទៅគូហើយហើយអត់បានឯគូហើយហើយហាមតវ៉ាហាមរុះរើបើតួអញនឹងធ្វើឆ្កែក៏ដោយហាមរើអញខំក្បាលឯងគីស៊ីអស់ក៏ដោយហាមរើពួកឯងបោះឆ្នោតរួចហើយអានោះវាស្អីវាស្អាតដឹងគេបង្រៀនឲ្យដឹងតែប៉ុណ្្នឹងញ៉ាងគូតាញ៉ៃខ្ញុំទៅខ្វល់អីលោកផងជន់អរុនថ្ងៃមុនគាត់ច្រឡំហ្នឹងគាត់វែងវែងគាត់គាត់ចេះតែញ៉ៃទៅអាត្មាឃើញអ្នកនិយាយរឿងពួកបកគណៈហ្នឹងតាមសាលាកកមិនតែនិយាយរឿងនយោបាយផងនិយាយរឿងបកចែកណៅចែកអីក្នុងសាលាមិននិយាយរឿងបកអានេះគ្មាននយោបាយសោះគឺរឿងបកហ្មងឯងពណ៌អីបោះឆ្នោតឲ្យអាណានឹងមិនរើសបោះបកហើយតែនិយាយមួយកូនក្មេងមិនឃើញខុសអីមិនគុកផងហើយរឿងនិយាយនយោបាយយើងនិយាយពីដំណោះស្រាយហ្នឹងតានយោបាយឥឡូវសរុបឲ្យស្ដាប់ថាតើការនិយាយពីរឿងនយោបាយនិយាយពីអីគឺនិយាយពីបញ្ហារបស់ប្រទេសស្អីជាបញ្ហារបស់ប្រទេសនិយាយហ្នឹងណានិយាយពីបញ្ហារបស់ប្រទេសនិយាយអំពីដំណោះស្រាយតើបញ្ហាយ៉ាងតើដោះស្រាយមិនខ្ច
និយាយពីហ្នឹងជាធំគឺនិយាយពីហ្នឹងនិយាយពីបញ្ហានិយាយពីដំណោះស្រាយតើត្រូវដោះស្រាយមិនអាហ្នឹងគេហៅនិយាយនយោបាយដើម្បីខ្ចប់ដើម្បីវិច្ចដើម្បីចាត់ការមនុស្សពុកអលួយមនុស្សដែលមានកំណត់មិនល្អគេប្រវាញ់លើគេហ្នឹងតើគេត្រូវបង្កើតក្បួនអ្មិចធ្វើអ្មិចយើងត្រូវរៀបចំប្រព័ន្ធគ្រប់គ្រងអ្មិចដើម្បីកុំឲ្យមានអញ្ចឹងមិននិយាយរឿងនយោបាយអញ្ចឹងណាតើប្រទេសយើងវិបត្តិស្អីហើយខូចខាតតាណាហើយមកពីស្អីតើយើងត្រូវដើរតាមផ្លូវហ្នឹងទៀតអស់ហើយយើងត្រូវធ្វើម៉េចអីចឹងចឹងខ្ញុំតើតែនិយាយហើយមិនឲ្យនិយាយដល់ម៉េចម៉ាមិនឲ្យតម្លៃទេដល់ញោមថ្ងៃមុនគាត់និយាយថាល្បុនមិនខ្មែរខុសស្អីផងទៅចែកច្បាប់ណាមិនឃើញទេមិនច្បាប់ខ្មែរអីផងអត់គេបាននិយាយចឹងឯណាក្នុងច្បាប់ហ្នឹងអត់មានផងគេមិនឲ្យនិយាយពីរឿងពួកគណៈបែងចែកពណ៌សម្បុរបពពួកនិន្នាការនោះនៅក្នុងឋានៈនោះទេទៅរោគសអខ្មៅឯនៅខាងណាខាងណាបង្កើតការស្អប់ការស្រឡាញ់ទីនោះវាមិនត្រូវទេកន្លែងណាក៏វាមិនគួរនិយាយចឹងដែរតាមពិតទៅនោះកុំថាឡើយក្នុងសាលារៀនដើម្បីតាមផ្ទះតាមអីក៏ចឹងដែរប្រទេសលើលោកគេជជែកគ្នារឿងបាក់រឿងកណាគេគ្រាន់និយាយថាតើខាងនេះល្អស្អីខ្លះហើយខាងនេះវាបាក់ស្អីខ្លះតើគេមានតែនិយាយរឿងបែងចែកស្រឡាញ់ស្អប់ស្អីដល់ពេលយើងអាស្រឡាញ់ស្អប់តាមភូមិនោះវាបានហើយវាឆ្លោះគ្នាពេកហើយសប្ងាយនោះអាចារ្យវត្តក៏បាក់ផ្សេងគ្នាលោកក៏បាក់ផ្សេងគ្នាភូមិបាក់ផ្សេងគ្នាភូមិ3ចឹងណាបាក់ឈ្នះឆ្នោតទៅក៏ជាប់ធ្វើខ្នល់បានកណាត់ខាងលិចហ្នឹងខាងកើទៅវាកដាលចេញព្រោះកដាលបាក់ផ្សេងទៅទៅវាហែកគ្នាដល់លំដាប់ហ្នឹងហើយទៅប្រឹងឲ្យថែមទៀតវាអត់ទេអញ្ចឹងទុកសាលារៀនមួយទៅជាស្ថាប័នឯករាជ្យមួយស្ថាប័នដែលវាអព្យាក្រឹតនិយាយទៅពីខុសពីត្រូវទៅខ្ញុំទៅនិយាយសខ្មៅអាក្រក់សោះនិយាយឲ្យគេស្រឡាញ់ដែរតែបើល្អហើយនិយាយឲ្យគេស្រឡាញ់មកល្អមិនអីអាក្រក់សោះនិយាយឲ្យគេស្រឡាញ់ដែរមិនត្រូវអាហ្នឹងមិនគួរនិយាយក្នុងសាលាបើរឿងដំណោះស្រាយរបស់ជាតិបញ្ហារបស់ជាតិគួរនិយាយក្នុងសាលាហើយនរណាគួរនិយាយជាងគេគឺគ្រូពួកគ្រូអ្នកណាំមុខបន្ទាប់មកសិស្សបន្តបើសប្ងាយគេដើរបិទមាត់នេះក៏និយាយឃើញសិស្សណាមួយនិយាយបញ្ហាទូទៅក្នុងថ្នាក់ក្នុងអីនោះគេចោលភ្នែកមើលយីមកពីណាអញ្ចឹងធ្វើដូចអាបអញ្ចឹងធ្វើដូចបិសាចមកពីណាអញ្ចឹងនាំនេះកំពុងទៅរកផ្លូវឈួតហ្នឹងថ្ងៃនោះដល់ពេលវិញនេះចូលមកដល់រមុខឃើញតាំងអង្គុយបន្ទោសមកវាឯងបន្ទោសគ្នាអញ្ចឹងតាមខ្លួនឯងវាល្ងើរៀងខ្លួនហ្នឹងគួរតែនិយាយទៅខ្ញុំនិយាយពេញទៅហឹងទៅមានច្បាប់ណាគេដាក់គុកទេគាត់ចេះអថាគាត់ច្រឡំមកក្តីសុខធំធំ3ប្រភេទសុខផ្លូវកាយសុខផ្លូវចិត្តទី3នៅពៀនចង់ឲ្យគុណចាស់បញ្យលអាត្មាបញ្យលនៅពៀនក៏ដែរមនុស្សនៅមានកិលេសតណ្ហាពេញបន្ទុកសៅមកហើយមិនមែនជាអ្នកពលត្រូវស្អីផងទៅបញ្យលរឿងនៅពៀនមិនខ្ញុំមិនអាចបញ្យលរឿងនៅពៀនបានទេបើនិយាយបែបបរិយ័តនិយាយបែបជាកំណត់ខ្លះបើនិយាយថាក្តីសុខក្នុងនៅពៀនបែបមិនទៅដូចគុណនៅពៀនមានក្តីសុខយ៉ាងម៉េចមិននៅពៀនក្តីសុខយ៉ាងម៉េចបើថាតែពលផងបានក្តីសុខណាទៅបញ្យលខ្ញុំហើយសភាវៈរបស់វានឹងយ៉ាងម៉េចដល់ពេលហ្នឹងពេលដែលខ្ញុំពលត្រូវហើយគាត់ថាវាតិចអីចឹងបានអីទៅតិចអើមិនតែងូតទៅទៅប្រាប់ខ្ញុំថាម៉េចទៅចាំមានពេលក្រោយអាត្មានឹងឡាយជាប្រធានបទឲ្យខ្ញុំស្ដាប់ខ្លះខ្ញុំសួរបានខ្ញុំអ
ញោមនៅញោមសួរនោះបានញោមគុណណាចាក់សំឡេងគុណចាស់មនុស្សជេរគុណតាមបើទៅញោមអើយស្មាមិននិយាយលាក់បាំងអីទេនិយាយត្រង់ត្រង់ចឹងមនុស្សពួកខ្លះហ่าគាត់មិនមែនស្អប់ស្អប់ហេតុផលអីទេគាត់មិនមែនស្អប់ហេតុផលថាងវាខុសវាត្រូវហើយនៅតែស្អប់វាមិនចឹងឯងមនុស្សពួកខ្លះនេះខ្លះនេះអាហ្នឹងពួកគេមិនមែនស្អប់មិនមែនស្អប់ហេតុផលការបញ្យលប្រាប់ដោយខុសដោយត្រូវទេប៉ុន្តែគេស្អប់ចរិតរបស់អ្នកនិយាយមានពេលខ្លះអ្នកនិយាយខ្លះវាបង្កការឈឺចាប់បំពេញទៅលើគេឧទាហរណ៍ថាគេលងងគ្នាវាមិនទាន់ដឹងរឿងមិនទាន់យល់សាប់តែយើងនិយាយពីបែបម៉ាត់គ្នាវាមិនស្របអញ្ចឹងពួកមនុស្សតែមិនយល់មិនស្របហើយនេះឯងពងឆ្លើយសំណួរញោមសារិន LDP មនុស្សពួកខ្លះតែគាត់មិនយល់ក៏គាត់មិនស្របហើយអញ្ចឹងដល់ពេលយើងប្រើអតចរិតក្តៅឆាវឆៅរបៀបដូចមើងងាយផងមានពេលខ្លាំងគាត់តោមរាយជេរគេអញ្ចឹងគេស្អប់ចរិតរបស់អ្នកនិយាយគេស្អប់អាទាំងវើរបស់អ្នកនិយាយចុះដល់ពេលតែស្អប់ចឹងហើយឯងយកស្អីក៏ដាក់ល្អប៉ុណ្ណាទៅអត់បានហ្មងដល់ពេលយើងរត់ទៅថែមមួយទៀតដល់ពេលយើងរត់ទៅកឹតទីចាក់ពួកនោះវាមានសារធាតុស្អីបានវាស្អប់អញខ្លះបានវាស្អប់អាអំពើល្អអញ្ចឹងហេតុផលមួយក៏វាមិនស្ដាប់មានធាតុអាក្រក់ក្នុងខ្លួនមិនចេះទទួលយកអំពើល្អតែមែននេះវាអាចនឹងអញ្ចឹងដែរដល់ពេលអញ្ចឹងញោមដែលគាត់ធ្លាប់ស្ដាប់អាត្មាពីដើមមកជួនកាលខ្លួនឯងនិយាយភាសាគ្រុឌគឺពិបាកស្ដាប់ណាព្រោះគាត់យល់អារម្មណ៍គាត់មិនអីទេធម្មតាតែអ្នកថ្មីមើលទៅដូចមិនខ្មិចទេលោកដូចចូលចិត្តអូថោថាបើញោមបើថាគេស្អប់ញោមគេស្អប់ពួកបកណៈគេស្អប់អីណាមួយស្អប់ខាងណាមួយទៅវាមានញោមនៅនោះដល់ពេលយើងញោមយកសលេងណាទៅចាក់ទៅញោមអោថាសលេងនោះដូចថាវាស្តៀងនោះហេតុផលស្តៀងនោះផងហើយឃើញថាតំណងជាខាងនោះហើយគេជេរយោតែពួកខ្លះណាមិនមែនស្អប់ហេតុផលអីទេប៉ុន្តែអាធោះស្អប់បកគោនោះវាមកដល់ក្តៅមកវារត់បាំងមុខភ្លាមឲ្យតែឃើញសលេងឃើញរូបឃើញអីអ្នកនឹងមកភ្លាមសញ្ញាខាងនោះចាស់មកហើយគឺអាធោះស្អប់នឹងរត់មកមុខភ្លាមដែរមកបាំងពីមុខពឹបពេលនោះហេតុផលអីលែងយោហើយវាអញ្ចឹងណាតែមកអាត្មានិយាយខាងដើមថាមានពេលខ្លះគួរលួចប្រជាប្រិយរៀនបែបប្រជាប្រិយយកប្រជាប្រិយអ្នកដតីពួកយើងមិនមានអំណរក្រក់អីផងទៅខ្វល់អីគ្រាន់តែការបង្កើតប្រជាប្រិយដើម្បីនឹងការពយល់មនុស្សសោះខ្ញុំគិតមើលពួកមនុស្សខូចអ្នកលក់លែខ្លះគេរកស៊ីមែនអ្នកខូចទេអ្នកខ្លះគេលក់របស់របរសិនធ្វើការប្រកបដោយការដោះដូរតណ្ហាសិនគេចេះបង្កើតវិធីតាក់ទាញមនុស្សងាកមើលគេធ្វើទាំងមិនអៀនណាធ្វើមិនក៏ដោយតែគេងាកមើលអញដើម្បីអញនឹងយកផលិតផលឲ្យតែគេយកលុយបែបហ្នឹងសោះគេធ្វើមិនអៀនហើយយើងចង់ជួយមនុស្សសោះហេតុអីត្រូវអៀនមានពេលខ្លះគួរបដូរអេរីយ៉ាបតរៀនបង្កើតអេរីយ៉ាបតដែលតាក់ទាញដល់មនុស្សលោតាមនុស្សងាកមើលខ្លួនហើយតែមនុស្សតែចូលចិត្តហើយស្ដាប់គ្នាហើយអាហ្នឹងយើងបំណងល្អសោះយើងមានរបស់ល្អសាំងរឿងអីខ្លាចអីនឹងនិយាយមិននិយាយទៅមិនអញ្ចឹងហ៎តែបើយើងប្រកាន់អតចរិតឯងស្ដាប់អញខ្វល់ងាប់ទៅហើយក៏បែរមុខទៅលិចអាអ្នកនោះវាក្ដៅអញខ្វល់ឯងបែរមុខទៅកើតហើយក៏ដើរទៅរៀងខ្លួនដើរទៅគួយស្រ័យនឹងរៀងខ្លួនឯងស្ដាប់អញងាប់ទៅអញស្ដាប់ឯងអញខ្វល់ថ្ងៃណាបានយល់ពីគ្នាបានពីខុសពីត្រូវ
អាត្មាថាបើអាត្មាទៅសំដែងធម៌ដូចគ្មានអ្នកជេរទេតែបើញោមយកទៅចាក់ហើយមានអ្នកជេរអាចគេស្អប់ស្អីមួយដែលវារាំងអញ្ចឹងណាកម្ពុជាក្រោមកោះត្រល់ទឹកដីចាមបាត់បង់អស់ហើយគ្រប់យ៉ាងមកពីអ្នកនយោបាយគ្រប់យ៉ាងមកពីយើងហើយនឹងគេខ្ញុំអាចសួរនាំទេបានខ្ញុំអាចសួរនាំទេបានអាត្មាដូចជារំលោភសំណួរដល់មើលសិននយោបាយនិយាយពីសង្គមការរស់នៅទៀតវាអញ្ចឹងមែនទេខ្ញុំតាមពិតទៅពាក្យថានយោបាយក្នុងន័យភាសាសព្ទក៏អញ្ចឹងចង់និយាយថាបើយើងយកទៅសព្ទមកប្រែក៏វាអញ្ចឹងបើយើងបញ្យល់វាជាន័យក៏វាអញ្ចឹងដែរពាក្យថានយោបាយវាមានពីរម៉ាត់នយោបាយណាមកពាក្យថានយៈនិងឧបាយឧបាយប្រែថាវិធីឥឡូវអាត្មាប្រែស្ដាប់ឧបាយប្រែថាវិធីភាសាបាលីណាប្រែថាវិធីក្បួនប្រែថានីតិប្រែថាយុទ្ធសាស្ត្រប្រែថារបៀបធ្វើប្រែថាលំដាប់លំដោយនិយាយស្រួលស្ដាប់គ្មានអីជាងពាក្យថាវិធីពាក្យថាបាយណាណាខ្លះពាក្យថាបាយហ្នឹងទើបប្រែថាកលទៅវិញអាកលកលនិយាយរឿងខូចទៅឧបាយកលយកទៅភ្ជាប់ពាក្យថាឧបាយកលទៅពាក្យឧបាយទៅទេយកទៅប្រើពាក្យថាកលដែរឧបាយកលឧបាយកលនិយាយក្នុងន័យខូចតែពាក្យថាឧបាយប្រែទៅវិធីវាជាភាសាបាលីដែលខ្ចីមកប្រើខ្មែរដល់ពេលពាក្យថានយៈនេះដែលយើងអានខ្មែរថានៃនៃនេះណាដាក់សញ្ញោគបើយើងកុំជាប់គ្នាណាមានន័យថាម៉េចមានន័យថាអ្វីដែលត្រូវដោះអ្វីដែលត្រូវដោះគេហៅថានៃភាសាបាលីនៃដីនោះអ្វីដែលគេត្រូវនាំទៅអ្វីដែលគេត្រូវដោះត្រូវកែវាបញ្ហារបស់បុគ្គលម្នាក់ម្នាក់កើតមកផ្ទាល់ខ្លួនគេហៅថានៃដល់ពេលយើងឯកជនផ្ទាល់ខ្លួនយើងបង្កើតវិធីដើម្បីដោះវាគេហៅនយោបាយឯកជនទៅញោមឧទាហរណ៍ញោមជាយុវជននៅភ្នំពេញញោមនៅជនបទទេបាយផងទឹកផងថ្លៃជីវទៅរៀនផងបងសាលាផងយើងសំអាងលុយម៉ែឲ្យវាផ្ទះហ្មងទៅរៀនសកលហ្មងដល់ពេលអញ្ចឹងរៀនសៅរ៍ទឹកឧទាហរណ៍ឬថារៀនច័ន្ទសុខយើងរៀនយប់ទុកថ្ងៃរៀនថ្ងៃទុកយប់ត្រូវធ្វើអីខ្លះបង្កើតនៅវិធីណាទៅរកស៊ីខាងនេះដើម្បីទុបទល់លុយខាងនេះស្បីតែលោកក៏មានវិធីរបស់លោកដែរថ្ងៃនេះទៅបានបាទដើម្បីបានលុយប៉ុណ្ណេះទុបជាមួយខាងបាយទឹកដល់ពេលលុយខាងនេះដើម្បីបោះសាលាដើម្បីរៀនគួររៀនអីមិនស្ដាប់តែវិធីដោះបញ្ហារឿងឯកជនមិនអញ្ចឹងដល់ពេលយើងមានគ្រួសារចាប់ដើមមានគ្នាច្រើននៅវិធីដោះស្រាយបញ្ហាបែបឯកគ្រួសារទៀតហ្នឹងហើយនយោបាយគ្រួសារមិនអញ្ចឹងតាមមើលថ្មទូរស័ព្ទតិចដល់ពេលយើងនៅក្នុងប្រទេសរួមគ្នាមានភូមិមានឃុំបើយើងមិនរកដំណោះស្រាយរួមយើងនៅជុំគ្នាពីមិនសក់ឧទាហរណ៍ថាបើយើងមិនដបុលសោះបើចោលចូលមកបៀតបៀនយើងមកប្រទេសហើយយើងមិនដឹងវិធីធ្វើម៉េចអត់មានស្ថាប័នដោះស្រាយមួយទៅពឹងមួយមួយរត់រមមួយមួយរត់រមមួយបាត់ព្រមគ្នាដល់ពេលយើងគេបង្កើតស្ថាប័នមួយសម្រាប់គ្រប់គ្រងដោះស្រាយបញ្ហាហ្នឹងអាទាំងអស់ហ្នឹងមិនជារឿងនយោបាយហើយសូនណាត្រូវធ្វើណាត្រូវគិតណាត្រូវរៀនគឺសិស្សសាលាសិស្សសាលាជាតំពាំងស្នងស្អីមិនអញ្ចឹងយើងចាស់ទៅហើយយើងវាជ្រុលរៀនហើយឬថាយើងរៀនរួចហើយក្មេងៗពឹងកើតមនុស្សចាស់ពឹងកើតគេពឹងតែយុវជន
មិនឲ្យយុវជនទៅនិយាយរឿងសង្គមហ្មងសប្តាហ៍ថ្ងៃគេនិយាយតែរឿងរកស៊ីក្នុងសាលាអាហ្នឹងនយោបាយឯកជនមិនបោះរដ្ឋបោះប្រទេសហ្នឹងនិយាយតែរឿងត្រូវធ្វើម៉េចបានលុយច្រើនធ្វើម៉េចជោគជ័យឃើញសភៅគេសភៅគេឲ្យបន្តិចឡើងអានហើយខ្លាចជាអ្នកមានអាសភៅគេនោះអានហើយខ្លាចជាអ្នកមានសភៅមួយទៀតថាអានហើយខ្លាចជាអ្នកខ្លាំងសភៅមួយនោះវាមានចំណងជើងអានហើយខ្លាចជាអ្នកអានវាថាយើងគ្រាន់តែអានបើយើងទៅអាន3ដកអីអីហ្នឹងវាគ្រាន់តែជាអ្នកអានបើមិនទាន់ខ្លាចជាអ្នកអានបើតាអានសភៅគាត់អានហើយមិនខ្លាចជាអ្នកអានទៅពេលអ្នកចាប់ចំណងមើលទៅថាជីអញអានសភៅមកកកមិនទាន់បានខ្លាចជាអ្នកអានផងដល់ពេលមើលសភៅគាត់បើដឹងថាបើអញអាននេះហើយមិនខ្លាចជាអ្នកអាននេះមកតែពួកយើងមិនទាន់អាននេះយ៉ាងម៉េចសភៅមួយមួយចំណងជើងធម្មតាសិតតែរឿងតខ្លួនចំណងជើងអីក៏ដោយដល់ច្រើនអត់មានសភៅណាដែលអានហើយខ្លាយជាអ្នកថ្លៃថ្នូរនេះក៏មានដែរសភៅណាដែលបង្រៀនអានហើយខ្លាយជាអ្នកថ្លៃថ្នូរមិនទាន់ឃើញសូវមានទេច្រើនអានហើយខ្លាយអ្នកខ្លាំងហើយអ្នកខ្លាំងមានពីចៅខ្លាំងអានហើយខ្លាយជាអ្នកខ្លាំងអានហើយខ្លាយជាអ្នកលើសគេអានហើយខ្លាយជាអ្នកបកកែប្រមូលទ្រព្យអានហើយខ្លាយជាអ្នកជោគជ័យជាអ្នកដែលគេតោងជាប់ទៅតែឯងមកគ្រួសារអញ្ចឹងក្រគ្រប់គ្នាលហាមឯងជោគជ័យកដាលវងអានហើយខ្លាយជាអ្នកអានអានហើយខ្លាយជាអ្នកប្រាជ្ញអានហើយខ្លាយជាមេគេអានអានហើយខ្លាយជាអ្នកថ្លៃថ្នូរទាត់រកទេទាត់ឃើញទេគេបង្រៀនមិនឲ្យថ្លៃថ្នូរបង្រៀនសភៅខ្លះអានហើយខ្លាយជាអ្នកអឺអានហើយខ្លាយជាអ្នកដែលរត់ចោលស្រុកអានហើយខ្លាយជាមនុស្សថ្មនិយមហើយច្រើនបានឆ្លើយចំនួនញោមថារឿងនយោបាយនឹងរឿងគឺយើងនិយាយពីរឿងបញ្ហាជាតិវិធីដោះស្រាយអញ្ចឹងណាកែខៃអានឹងរឿងរបស់ប្រជាជនទូទៅតើណាណាក៏គួរនិយាយដែរឡៃណាក៏ដែរយើងទៅនិយាយថាក្នុងសាលាមិនត្រូវនិយាយមិនកើតបានទេកន្លែងសាលានោះដែលគួរនិយាយជាងគេនោះមានឡៃណាជាងសាលាទៀតនោះសាលាវិធានេញោមមិនសួរនាំអីទៀតទេញោមដូចមិនឃើញមានសំណួរទៀតណាសំណួរញោមប្រុសសួរពីរឿងស្អីនៅពៀនមែនថ្មម្លងបាត់ហើយមិនឆ្លើយទេញោមសួរនាំបានថ្មមើលសំណួរបន្តិចព្រោះសំណួរដែលញោមសួរទៅវាលោតទៅលើត្រូវការអូខមិនមកនេះញោមនេះបងស្រីម្នាក់ឈ្មោះក្មេងតូចហ្នឹងថាសួរសួរអីវិញប្រគេនសំណួរឲ្យដេកលក់បាត់ញោមសួរបានញោមស្មានមិនទាន់បិទឡាយទេនៅថ្មទូរស័ព្ទឡើយតាមប៉ាទៅនេះនេះអាត្មាបញ្ជាក់សំណួរញោមតិចញោមម្នាក់ឈ្មោះអិតខែមនឹងលោកអីណាភ្លេចបាត់ហើយថាច្បាប់គេបានចែងទេនិយាយរឿងនយោបាយនោះតាមប៉ាទៅគេមិនអោយនិយាយពីរឿងពួកគណៈទៀតនៅក្នុងស្ថាប័នខ្លះវាជាស្ថាប័នឯកជនប៉ុន្តែស្ថាប័នខ្លះវាជាស្ថាប័នសាធារណៈស្ថាប័នឯករាជ្យវាជាស្ថាប័នរបស់មនុស្សទូទៅបម្រើការមនុស្សទូទៅគេឲ្យឈ្មោះស្ថាប័នហ្នឹងថាអព្យាក្រឹតអញ្ចឹងណាស្ថាប័នអព្យាក្រឹតហ្នឹងចង់និយាយថាវាអត់ចូលជើងទៅខាងណាមួយដោយចោលគោលការណ៍ខុសត្រូវតាមនីតិវិធីទេ
សាលារៀនហ្នឹងក៏វាជាស្ថាប័នក្រសួងសិក្សាអប់រំណាក្រសួងមួយហ្នឹងក៏ជាស្ថាប័នអព្យាក្រឹតដែរបើន័យថាវាមិនមែនបំរើការឲ្យមនុស្សបែបឯកជនទេវាមិនមែនទៅស្ថាប័នហ្នឹងសម្រាប់ការជើងខាងណាវាអត់អញ្ចឹងឯហ្នឹងគេពួកស្ថាប័នឯករាជ្យស្ថាប័នអព្យាក្រឹតហ្នឹងគឺវាមានតែបិខុសមិនត្រូវផ្ដោតឡើយហ្នឹងដល់ពេលអញ្ចឹងបានតែគេមិនអោយនិយាយពីរឿងបាក់ពួកគណៈជួយរោគសលេងរោគអីនៅក្នុងសាលាអានឹងវាមានចែងយ៉ាងម៉ែនមិនមែនអត់ចែងទេចែងកន្លែងណាចែងត្រង់កន្លែងថាវាជាស្ថាប័នឯករាជ្យអព្យាក្រឹតដល់ពេលអញ្ចឹងវាមិនគួរយកស្ថាប័នឯករាជ្យអព្យាក្រឹតហ្នឹងទៅបម្រើឲ្យប្រជាឯកជនតែយកទៅបម្រើឲ្យប្រជាឯកជនវាមានទោសអញ្ចឹងណាយើងទៅយកអីណាសាលារៀនទៅជួយបម្រើឲ្យឃោសនាឲ្យបាក់ណាអញ្ចឹងអត់បានទេប៉ុន្តែពេលយើងទៅនិយាយពីខុសពីត្រូវរឿងយកបាយវាត្រូវនិយាយកន្លែងហ្នឹងហើយកន្លែងណាជាងកន្លែងសាលាហ្នឹងទៀតវាមានខុសស្អីវាអត់ទេគេមានចែងរបស់គេអញ្ចឹងម៉ែរឿងការនិយាយបែបបម្រើការឲ្យឯកជនណាអានឹងមានចែងមិនឲ្យនិយាយបានមិនឲ្យនិយាយរឿងបញ្ហារបស់ស្រុកទេនោះក៏មានដែរអត់មានទេអត់មានចែងទេយើងថាខ្លួនយើងទេថ្វាយបង្គំកណាសូមសួរមើលតើកណ្ដាលសាសនាមានប្រពុតចោះមកលើកសាសនាដែរមែនអត់ចា៎មានធានវុធីខ្ញុំធានវុធីខ្ញុំស្គាល់ធានវុធីអត់ធានវុធីទៅត្រាស់រួចតាពាក់កណ្ដាលតា2000ប្រមាណទេអាត្មាមិនចាំទៅត្រាស់រួចមួយហើយក្នុងសាសនារបស់ប្រពុតម្អងខ្ញុំវាមានរយៈពេលរបស់វាសាសនារបស់ព្រះសម្ពុទ្ធអង្គយើងព្រះអង្គបានសម្ដែងទុកជាកោទុកថារយៈពេល5000ឆ្នាំបានពី0សងត្មងពីថា0សងចង់និយាយថាវិបត្តិពីផែនដីមនុស្សត្មងតែនៅក្នុងទេវតាខ្ញុំយល់វាមិនមែនបែបនេះថា5000ឆ្នាំបាត់ពីខ្មែរខ្មែរយើងមិនប្រកាសថា5000ទេយ៉ាងយូរ100ទៀតដល់ថាមិនត្រូវណាពូតេតងប្រទេសប្រទេសយើងបាត់ថាយ៉ាងចុះ100ឆ្នាំឬថាយួនគេថាគេប្រឹងបង្កើតដូចិន50ឆ្នាំទៀតមិននោះយ៉ាងយូរហើយលោកខ្មែរយើងទៅជាបកសម្ព័ន្ធដូចិនអីទៅមិនទៅពួកយួនចូលច្រើនទៅច្រើនទៅច្រើនទៅទៅវាសញ្ជាតិខ្មែរដែរវាសរុបមតិគ្នាសុំបោះឆ្នោតដាក់ខ្មែរហ្នឹងធ្វើដូចិនមិនមែនបោះខ្មែរទេឲ្យមានយួនគ្រប់ក្រងលើគេដើម្បីបោះឆ្នោតទៅចាញ់យួនពួកពលករយើងទៅក្រៅហើយបោះឆ្នោតក្នុងស្រុកសិនយួនតែពេលយើងអត់គិតរឿងនេះគិតរឿងមិត្តភាពអាណានិយាយមិនមិត្តភាពម៉ែអញអើកអញមិត្តអញឯងទៅនិយាយមិត្តអញមិនឯងចង់បែកមិត្តទេមិនចាប់ឯងដាក់គុកឯងបែកមិត្តឯណាហើយអាណាអ្នកនិយាយអាមហាមិត្តហ្នឹងឯងអ្នកនិយាយមានខ្មែរណានិយាយចឹងខ្មែរនិយាយត្រង់មិនដែរឃើញខ្មែរណាឆ្លាញ់យួនទេតាមតែខ្លួនឯងមើលទេមិនដែរបើមានយួនប្រឡប់ធ្វើខ្មែរឆ្លាញ់យួនកាន់ជើងយួនយួនកាន់ជើងយួនឃើញតែអញ្ចឹងដល់ពេលយើងវាមិនដឹងតែខ្មែរមិនក៏ឆ្លាញ់យួនទេខ្មែរណាឬឆ្លាញ់យួនតាំងពីជំនាន់សេនាបមុខលុនណល់មកមិនទាន់ឃើញណាឆ្លាញ់យួនវាមានខ្លះដែរណាខ្លះមានឆ្លាញ់យួនវាឆ្លាញ់ប្រយោជន៍ឆ្លាញ់យួនវិញដល់ពេលប្រយោជន៍យួនលេងឲ្យវាឆ្លោះយួនដែរមានណាឆ្លាញ់យួនអត់ហើយមានទេខ្មែរយើងមិនសូវព្យាយាមយល់ចិត្តនេះជាថាឆ្លាញ់យួនមានអ្នកឆ្លាញ់កូនយួនតែអ្នកឆ្លាញ់យួនមកមានមកចង់និយាយទេចង់និយាយថា
វាមានរយៈពេលកំណត់របស់វារឿងមេរៀនរបស់ព្រះហ្នឹងវាប្រកាសតាំងនៅក្នុងផែនដីពុទ្ធបានកំណត់ថា5000ឆ្នាំយ៉ាងយូរផុតពីហ្នឹងលែងមានហើយខ្ញុំយល់ទេហើយប្រទេសដែលស្ថិតនៅចុងក្រោយគេបង្អស់មុននឹងបាត់ទៅនៃមេរៀនរបស់ព្រះតើប្រទេសណាគឺកោះសីលៈប្រទេសសេរីលង្កាបាទនិយាយរឿងកន្លែងហ្នឹងញោមពិបាកនឹងជឿបន្តិចព្រមគិតជុលអស់នេះថាជឿអញ្ចឹងចុះមកបណ្ដាលដែនដីទាំងអស់ប្រទេសដែលត្រូវបានអមនុស្សគ្រប់គ្រងហួងហែងជាងគេប្រទេសស្រីលង្កាប្រទេសហ្នឹងគឺគ្មានអ្នកបៀតបៀនបានទេតទៅប្រទេសស្រីលង្កាជួនជាស្រីលង្កាហ្នឹងជាមនុស្សដែលមុតមមក្នុងពុទ្ធសាសនាខ្លាំងសូម្បីតែព្រះអង្គបានត្រាស់ដឹងណានៅឥណ្ឌាហ្នឹងទីដែលព្រះអង្គទៅលេងព្រះអង្គធ្លាប់ទៅកន្លែងហ្នឹងគឺទៅស្រីលង្កាហ្នឹងព្រះអង្គតែមកខ្មែរទេការព្រះអង្គត្រាស់ដឹងតែមកដែនដីសុវណ្ណភូមិទេមិនដែលទៅភូមិមាទេមិនដែលទៅចិនទេមិនដែលទៅកោះណាផ្សេងផ្សេងទេតែស្រីលង្កាពុទ្ធធ្លាប់ទៅពុទ្ធអង្គណាក៏ធ្លាប់ទៅស្រីលង្កាដែរប្រមុនប្រមុនណាមិនមែនពុទ្ធអង្គណាចង់និយាយថាពុទ្ធអង្គមុនក៏ធ្លាប់ទៅស្រីលង្កាដែរដែនដីស្រីលង្កានឹងជាទីចុងក្រោយក្នុងការបន្សល់មេរៀនព្រះឲ្យអស់ត្រឹមនោះតែយើងនេះមិនដឹងថាថ្ងៃណាទេដូចនិយាយកន្លែងដែលព្រះអង្គកើតបាត់មុនគេកន្លែងព្រះអង្គកើតណាកើតក្នុងត្រាស់ក្នុងណែងធរដបងក្នុងព្រះរហននៅទៅនោះបាត់មុនគេឥឡូវសល់របកតិចតិចចូលយើងខ្មែរ5000អីគេដែរអត់ទេមិនដឹងជានៅសល់ដែនដីបាន5000អត់100ឆ្នាំទៀតដល់សល់អត់នៅបាត់រូបភាពហើយទៅសល់អីទៀតមិនអញ្ចឹងអញ្ចឹងមិនប្រកាសថាគ្រប់5000ទេក្នុងប្រទេសខ្មែរហើយរឿងថាណានាគេមកជ្រោងឥឡូវនិយាយរឿងណានាគេមកជ្រោងតើពាក់កដាលសាសនាក្តីមិនសាសនាក្តីណានាគេមកជ្រោងពុទ្ធអត់បាននិយាយពុទ្ធអត់បាននិយាយថាពាក់កដាលសាសនាត្រូវរងរឿងសាថ្មីអត់ទេណានាមួយទៅនិយាយថាពាក់កដាលសាសនានឹងរងរឿងសាថ្មីពុទ្ធឆ្លប់បាននិយាយពុទ្ធអត់បាននិយាយហើយបើញោមថាពុទ្ធឆ្លប់និយាយទៅរកចាស់ពាក្យនោះរកមកអាត្មាមើលប្រយ័ត្នអាត្មាសួរវិញថាអីពុទ្ធនិយាយដូចគុណមកនិយាយវិញនិយាយឡៃណាលោកគ្រាន់តែនិយាយពីការឡើងចុះនិយាយលោកនិយាយពីការឡើងចុះបាប្រែប្រួលទៅនៃសាសនារបស់ពុទ្ធទៅតាមប្រទេសនោះនោះអាត្មាធ្វើដៃញោមមើលដូចទឹកកលោកអញ្ចឹងគូថតទឹកដក់លើកន្ទេលទឹកដក់លើកន្ទេលយើងចាប់ប្រឡោះអាទឹកដែលវាទៅមេឃភ្លៀងលើកន្ទេលឬស្អីដបូលផ្ទះណាដល់ពេលយើងចាប់ប្រឡោះដបូងអាលោកដបូងវាមិនធំឯងវាមិនឡើងធំកំឡុងដបូងដល់ពេលវាចុះហើយវាឡើងទៀតវាមិនម្ដងឯងប៉ិនញោមត្រូវដឹងវាឡើងអញ្ចឹងឡើងអញ្ចឹងហើយមិនឡើងទៀតប៉ិនដល់ពេលវាឡើងទៀតមិនឡើងដូចមុនណាឡើងអញ្ចឹងខ្ញុំមើលខ្ញុំយល់ទេដបងឡើងចេះដូចសូនាមីអញ្ចឹងឡើងចេះញ៉េះដល់ពេលឡើងមកទៀតមិនដល់អាមុនទេញ៉េះញ៉េះញ៉េះយូរនៅតែអញ្ចឹងនោះការឡើងចុះមានអញ្ចឹងដល់ពេលយើងថាចម្រើនចម្រើនត្រង់ណាវិញតែយើងថាអីក៏ឡងមកយូរនៅចម្រើនទៀតយើងមើលឃើញវាកន្លែងធ្លាក់ដូចប្រពុតត្រាស់ដឹងដបងចម្រើនថាយ៉ាងចុះដល់ពេល100ឆ្នាំ200ឆ្នាំក្រោយមកមានសង្គ្រាមនៅដែនដីឥណ្ឌាពេលនោះអរិទ្ធអរិយមសាចុះណាដល់ពេលផុតពីនោះមកទៀតបានល្អឡើងវិញប្រទេសឯករាជ្យឥណ្ឌាមានការគ្រប់គ្រងត្រឹមត្រូវឡើងវិញស្ដេចគ្រប់គ្រងត្រូវវិញអាសោករាជ្យឡើងវិញពេលនោះរុងរឿងទៀតប៉ុន្តែដូចព្រះអត់ដូចសម័យព្រះទេមានព្រះអរហន្តប្រងព្រាតមានពុទ្ធគង់នៅស្អីស្អីមានដូចមុនអត់ឃើញទេឡើងដែរប៉ុន្តែឡើងអញ្ចឹងមិនឡើងដូចមុនទេឡើងអញ្ចឹងដល់ពេលក្រោយមកទៀតអញ្ចឹងឯងក្រាន់បើជាងមុនវិញមុនថយចុះក្រាន់បើថយចុះក្រាន់បើអាត្រង់កន្លែងក្រាន់បើហ្នឹងយើងស្មានថាវារុងរឿង
រងរឿងឯងបើយើងទៅមើលអាលោកដបងនោះឆ្ងាយហ៎សប្ដងៃមានព្រះរហន្តអត់ដឹងឯណាសាវតាសក្តិងកលយានវត្ថុជនរកបានលំបាកផងនៅទៅចម្រើនស្អីកិលេសរបស់មនុស្សចម្រើនជានិច្ចកាលទៅមុខទៅតាមធម្មជាតិភពលោកនោះធនធានលើផែនដីត្រូវថយចុះមនុស្សកើតច្រើនភពក៏ទ្របថយតិចសង្គ្រាមចេះតែកើតមនុស្សចេះតែល្ងង់កាយចេះតែតូចកាយមនុស្សមានបញ្ហាច្រើនមនុស្សត្រូវតែល្ងង់គីមីអាហារកាសធាតុការរស់នៅចង្អៀតផែនដីភពក៏ទ្របមិនគ្រប់មិនគ្រាន់កាយរបស់មនុស្សត្រូវតែដនដាបភាពល្ងង់ត្រូវតែចម្រើនភាពល្ងង់របស់មនុស្សត្រូវចម្រើនទៅតាមរាងកាយភាពល្ងង់ក្នុងទីនេះចង់និយាយថាបញ្ញាក្នុងការត្រាស់ដឹងវាអត់មានទេវាមានតែធាតុល្ងង់នាំឲ្យវង្វេងមិនចង់និយាយព្រឹសក្បាលឆ្លៀសបកកម្មវិជាសាស្ត្រទេអត់និយាយចឹងទេព្រោះឥឡូវយើងឆ្លៀសជាងអាមនុស្សសម័យមុនប៉ុន្តែចង់និយាយថាធាតុល្ងង់ដែលជាធាតុបិទបាំងឲ្យបិទបាំងការត្រាស់ដឹងគឺចម្រើនជាងមុនហើយត្រូវអញ្ចឹងរហូតហើយបើវាត្រូវអញ្ចឹងរហូតទៅចម្រើនស្អីញោមថាពាក់កដាលឥឡូវប្រហែលសម័យយើងនេះដឹងវិញសោះវប់ឡើងវិញចេះថាបបស្អីថាថ្ងៃមើលស្អីគេឥឡូវមើលភាពជាក់ស្ដែងចម្រើនណាឥឡូវបើបានទៅជុលអីមេរៀនស្អីតិចទួយម្នាក់ពីរនាក់ហ្នឹងយកទៅនិយាយក្អោខ្អាងពេញទឹកពេញដីរកតែរឿងគ្នាក្តីសុខពីណាមកបើសិនមេរៀនរបស់ព្រះនោះវាចម្រើនពុទ្ធសាសនាវាចម្រើនវាមានក្តីសុខបាត់ទៅហើយវាមិនបែបបានត្រឹមតែមកឆ្លោះគ្នាចឹងទេវាត្រូវតែថយចឹងព្រោះថាបើយើងប្រឹងទៅវាគ្រាន់បើជាងមុនជាងអាមុនមុនចឹងណាឥឡូវញោមទៅរកពាក្យហ្នឹងទៅរកທາງពាក្យកាសាសនានិងពុទ្ធសាសនានឹងចម្រើនភាសាទៀតអញតថាគតនិយាយយ៉ាងនៅណាញោមរកមកញោមទៅសេតាមឆាតឲ្យថ្មមើលរកទីសំអាងមកពុទ្ធពលឯងហ្នឹងណាវិញលើតថាតាមគ្នាអត់មានតែលោកអាថ្មវាបើមិនគ្រប់បើតាមខ្លួនឯងរៀនមកមើលទៅមានទេអត់មានសោះមានតែលោកនិយាយចឹងមានតែលោកនិយាយពីការឡើងចុះប្រវត្តិឡើងចុះឲ្យលោកវិភាគលោកជាកអំពីកិលេសរបស់មនុស្សចម្រើនតើការប្រែប្រួលយ៉ាងម៉េចយ៉ាងម៉េចអ្វីដែលត្រូវបាត់មុនព្រះអង្គបាននិយាយថាវិន័យបាត់មុនមែនព្រះអង្គស្មាទោសច្រឡំអថកថាចារ្យលោកនិយាយថាច្រឡំមកអថកថាចារ្យណាលោកមិនបាននិយាយអំពីការឡើងចុះពកដាសាសនាអីទេតែលោកនិយាយថាមេរៀនរបស់ព្រះដែលត្រូវបាត់មុនគេអភិធម៌កុសលាធម៌មានកុសលាធម៌មានប្រភេទពួកនោះទៅមុនហើយវាជ្រៅពេកមានណាចាំមានណាប្រទេណាបានអ្នកបដិបត្តិក៏តែសូនមុនគេអានោះបន្ទាប់មកប្រសូតមេរៀនទ្រឹស្ដីរបស់ប្រសូតទៅក្រោយហើយក្រោយវិន័យទៅមកលោកនិយាយតែប្រឹងនឹងលោកនិយាយតែប្រឹងអាណាបាត់មុនចោលនៅអាណាហើយទីសល់ចុងក្រោយនៅតាណានៅស្រីលង្កាហើយមេរៀនបោះព្រះប្រមាណពាន់ឆ្នាំនៅសល់កម្រិតអ្នកយល់ប្រមាណលោកអាចនិយាយចឹងលោកមាននិយាយចឹងប៉ុន្តែលោកនិយាយថាពាក់កដាលយើងនេះនឹងមានអ្នកមកជ្រងហើយអ្នកជ្រងជាតនាហើយចម្រើនឡើងវិញភ្លឺឡើងវិញគ្មានទេឥឡូវបើញោមមានអំណះអំណាងញោមត្រូវមើលទៅហើយមើលភាពជាក់ស្ដែងផងទៅតើមែនអត់ឬចេះតែយ៉ាប់យើងទៅប្រៀបធៀបអីថាងចុះមើលប្រទេសយើងឥឡូវដូចគ្រាន់បើជាងមុនចេះយល់ចេះអីពីមុនងឹតយើងទៅប្រៀបធៀបអាប្រទេសយើងអាប្រទេសយើងមានតែសង្គ្រាមធម្មតាប្រទេសយើងមានសង្គ្រាមដូចសម័យប៉ុលពតយើងទៅមើលសម័យនោះអូយឃើញពុទ្ធសាសនាចាប់អត់ទៅគិតអីសម័យនោះសង្គ្រាមរបបាយស៊ីមិនបានរត់កិច្ចក្របបាយហ្នឹងទៅគិតរឿងចម្រើនរឿងឡើងចុះអីវិញ
បើខ្មែរយើងសង្គ្រាមតឡូនឲ្យវាចប់ដល់ពេលយើងបានស្រួលជាងមុនបន្តិចវាធម្មតាចឹងឯងមានមេរៀនមានពេលរៀនសូត្រនឹងគ្រាន់បានជាងមុនមិនសូវបើមិនប្រយ័ត្នរឿងប្រទេសមើលប្រទេសមានបញ្ហា10 20ឆ្នាំខាងមុខមានសង្គ្រាមទៀតមិនទៅទៀតលោកអត់បាននិយាយរឿងកដាលរឿងពាក់អីទេអញ្ចឹងហ្នឹងដោយប្រទេសឥណ្ឌាអញ្ចឹងការពីប្រមាណព្រះអង្គប្រទេសពេល200ឆ្នាំមានបញ្ហានៅទៀតប៉ុន្តែស្រីលង្ការុងរឿងនៅអញ្ចឹងទៅអញ្ចឹងតើតើប្រទេសដល់ពេលមកឥឡូវឥណ្ឌាសង្បាត់សូន្យស្រីលង្ការនៅដូចដើមភូមិមាគ្រាន់បើជាងគេយើងយ៉ាប់ជាងភូមិមាសម័យដែលយើងមានសង្គ្រាមឡាវថាថាគ្រាន់បើជាងយើងផងដល់ពេលយើងរៀបបានស្រួលយើងគ្រាន់បើជាងឡាវវិញពូឡាវឌីដៅច្រើនគ្រប់គ្រងសាទាំងអស់ពុទ្ធសាសនាយ៉ាប់វាអញ្ចឹងណាខ្ញុំវាតកតងរឿងស្ថានភាពរបស់ប្រទេសទេវាស្មានបាននិយាយរឿងពាក់កដាលស្អីស្អីហ្នឹងអត់ទេយើងទៅមើលតែយើងមកជ្រុងពី3អ្នកពាក់កដាលគឺចម្រើនដោយសារគ្នាយើងពី3អ្នកអញ្ចឹងឬថាប្រទេសយើងមួយអញ្ចឹងអត់ទេគឺមានតែការដេញចុះខ្ញុំសួរថាមានប្រពុតមកមានប្រពុតអង្គណាមកជ្រងទៀតអត់មានជ្រងណាខ្ញុំអត់ទេគ្មានពោរិស័តទេអត់មានពោរិស័តណាស្អាតមេត្រីឬអ្នកមានបុណ្យឯណាមកចុះមកជ្រងលោកបាននិយាយយ៉ាងទេសម័យពកដាលយើងនេះ2500នេះមានធានវុទ្ធីត្រាស់រួចហើយគេបានលុយច្រើនពេកទៅវាគេលែងបដ ாய் ត្រាស់ពីដើមគេបដ ாய் ត្រាស់សិនឯត្រាស់សិនណាតែពេលបានលុយច្រើនហើយឈប់ត្រាស់បាច់បែករឿងក៏បាត់ទៅមានតែអញ្ចឹងឃើញគេឡើងទៅសំភារមុនអាស៊ីស្រីម្ដងឯងវាជក់អីទេគេយកទៅផ្សាលទោសមកថាហ្នឹងធានវុទ្ធីណាបន្ទាប់ពីត្រាស់ហើយអស់ចំណឿខាងនងហើយយាយតាលែងទៅហើយក៏ទៅកើតប្អិនភាសាទៀតនោះប្រឹងផុសភាសាទៀតនោះប្អិនឯណាមួយទៀតនោះថ្ងៃមុននោះក្បាលពោះប៉ុណ្ណាប៉ុណ្ណីនោះមានមនុស្សមាននាងអីព័ទ្ធជុំវិញនោះគេប្រឹងបឆោតអ្នកស្រុកថាត្រាស់ទៀតនោះឯណាតួអង្គអញគេហៅខ្លួនឯងតួអង្គអញតួអង្គអញអាតួអង្គអញហើយនឹងព្រះសាសនាគឺក្រុមហ្នឹងហើយហើយតែនិយាយថាតួអង្គតួអញតួអាត្មាអញហ្នឹងលោកណាអាតួអាត្មាហ្នឹងលោកតែបើនិយាយតួអង្គអញតួអញហើយនឹងព្រះសាសនាគឺក្រុមហ្នឹងហើយភាសាគេមិនចោលទេព្រះសាសនាហ្នឹងតួអង្គអញគេប្រាំងត្រាំសាទៀតប៉ុនមើលទៅស្មានណាគេចាប់អរងគេជេរច្រើនពេកក៏រលត់ទៅវិញទៅនៅមានយាយតាសាពះច្រើនក៏មានប្រព័ន្ធសបស្ដាយ Facebook ឯនោះស្ដាយវាជក់ទៅខាប់ខាប់ទឹកខាប់ដីទៀតមើលត្រាស់ទៀតឡើយត្រាស់ហ្នឹងយកលុយទៅណាមានអ្នកនៅពីក្រោយស៊ីខ្នងហ្នឹងហើយធ្វើទៅបានខូចអ្នកគួរអ្នកស្រុកដែរហើយក៏បានលុយចែកគ្នាអញ្ចឹងរឿងយើងវាអញ្ចឹងមានណាត្រាស់ទេញោមអត់មានទេកុំដេកចាំឲ្យសោះតិចតែដេកចាំទៅនោះញោមអ្នកសួរអត់មានណាត្រាស់ទេញោមមានពុកឈួតពុកបារមីនឹងចេញមកបន្តបន្ទុយនេះមានតាកៀងហើយតាកៀងត្រាស់ហ្នឹងខ្ញុំដែលស្គាល់តាកៀងតែមួយវិញវិញស្ដក់កត្រឿងដើរនិយាយតាមផ្ទាំងថ្មណាតាក្នុងដើរកោវិញទៅវិញទៅថ្ងៃទៅកន្លែងណានិយាយកន្លែងហ្នឹងឲ្យទៅគាត់នឹកឃើញនិយាយស្អីណាណាណីយូយូទៅគាត់ចង្អល់រូបស្អីណាសុពុតអង្គមុនក្បាលជាខ្លួនជាមនុស្សក្បាលជាសត្វអីណាឈ្មោះស្អី
ព្រះពុទ្ធទាំង5អង្គតាមពិតគាត់តាកៀងទៅរកឃើញគេថាយើងយល់ខុសហើយតាពិតព្រះអង្គឈ្មោះអីឈ្មោះអីណាដាក់តាំងឈ្មោះរបស់គាត់អូមានអ្នកតាមសុភាតាមមើលអេក៏ទៅមនុស្សស្គួតលំដាប់ណាក៏មានអ្នកតាមមើលដែរយកចិត្តទុកដាក់អ្នកជ្រះថ្លាសាធុសាធុទៅមើល YouTube គាត់ខ្ញុំជ្រះថ្លាណាលោកតាកៀងតាកៀងឈ្មោះសោះហ្នឹងបាទស្រុកយើងគេមិនអើពើណាធ្វើអីធ្វើទៅនោះបើប្រហែលស្រុកថៃវិញក៏យកទៅបំណងបាត់ហើយនោះដើមអពលគេពេញទឹកពេញដីប្រវត្តិសាស្ត្រប៉ុណ្ណាប៉ុណ្ណីរបស់ជាតិយកទៅនិយាយឲ្យគេជឿពេញទឹកពេញដីហើយមានកូនសិស្សគេមើលទៅឈ្មោះ Facebook គេដឹងសិស្សក្រុមបារមីទាំងអស់មានអនុកលើលើលើកើលើកើនិយាយខុសពាក្យខ្មែរពាក្យអស់តើព្រះអង្គរៀនតាមកម្ពីឬស្ដាប់ព្រះផ្ទាល់ចង់និយាយព្រះពោធិសត្វឬនិយាយតគ្នាមានទេមានទេអារឿងអ្នកស្រុកយើងនិយាយតគ្នាព្រះពោធិសត្វអង្គណាអង្គណាហ្នឹងអាត្មាមិនដឹងទេណាគេនិយាយនោះប៉ុន្តែកម្ពីក្នុងពុទ្ធសាសនាមានទេញោមឲ្យទាត់បីជើងបើមាននិយាយឋានៈណាមួយជ្រុងសាសនាញោមទៅមើលបីដកណាមកជាប់110ក្បាលទៅមើលហើយយកឲ្យអាត្មាមើលអថកថាផងដីកាផងអធិកថានឹងគឺជាកម្ពីខៃ3ដកនឹងចំនួនប្រហែលទាំង3ដកស្ទើរតែប្រហែលគ្នាកម្រាស់ប្រាស់នេះបើជាបាលីកម្រាស់នេះខ្ញុំឆ្លាប់មើលណាក្បាលនឹងមើល4 5ខែចប់3ដកផងអធិកថាផងដីកាទៀតដីកានឹងក៏កម្រាស់នឹងដែរអញ្ចឹង3ដកកម្រាស់នេះអធិកថាកម្រាស់នេះខៃតដីកានឹងកម្រាស់បន្តទៀតកម្រាស់នេះឧទោវិន័យមួយណាវិន័យមួយក្បាលកំពីដែលត្រូវនិយាយប្រហែលប៉ុណ្ណឹងនៅបើថែមពីរឿងយោជនាកំពីខៃអនុដីកាទៀតអាចថាសិក្ខាបទព្រះមួយនឹងត្រូវប្រមូលកំពីប្រហែលជា7 8ដាក់កំពូលនេះសម្រាប់នៅការវិនិច្ឆ័យក៏គ្មានបាននិយាយពីរឿងឯណាមកជួយជ្រោងនោះដែរអាត្មាស្លាប់មើលហើយមិនមែនមើលទេខ្ញុំមានចេះនិយាយស្មាតមានទេខ្ញុំទៅរកមើលទៅអត់មានទេតែបើញោមលើកថាងអ្នកស្រុកខណ្ឌនេះគេនិយាយនឹងស្មាមិនដឹងនឹងអ្នកណាគេនិយាយប៉ុន្តែប្រពន្ធអត់និយាយនឹងសួរតាសនាបាននិយាយហើយវាមិនអាចទៅរួចផងលោកនិយាយតែអញ្ចេះលោកនិយាយអំពីបុគ្គលពួកខ្លះដែលលោកធ្លាប់ជាគុកជាកោតុកថានឹងបានត្រាស់ជាពុទ្ធនោះក្នុងកាប់ខាងមុខនោះនឹងមានយ៉ាងម៉ែនមានដែរក្នុងកម្ពីពួកពុទ្ធវង្សពុទ្ធអីហ្នឹងណាលោកបាននិយាយពុទ្ធអង្គមុននិយាយពីពុទ្ធអង្គមុនឈ្មោះអីពេញបារមីស្អីត្រាស់ដឹងនឹងកាប់ណាបន្ទាប់មកឈ្មោះអីតាំងពីពុទ្ធមេធាងកទីបង្កសរណង្កមានច្រើនណាសិខៃវេសភូស្អីណាវិបស្សីកោដញ្ញោពុទ្ធនិរតៈសមេធៈសមេធាហ្នឹងណាពុទ្ធកកុសលធោកោនិកម្មណោកសបោហ្នឹងមកឡោមកដល់យើងគ្រាន់តែចាប់តាំងពីព្រះអង្គធ្លាប់ពុទ្ធអង្គយើងពេញបារមីមកធ្លាប់ជួបពុទ្ធតាំងពីផ្ដើមជាកមកហើយជា24អង្គហើយដែលព្រះអង្គធ្លាប់ឆ្លងកាត់មកជួបពុទ្ធអង្គណាខ្លះអង្គណាខ្លះលោកនិយាយអញ្ចឹងនិយាយពីមុនហើយនឹងនិយាយតទៅនឹងលោកនិយាយអំពីនឹកសពពុទ្ធម្អងទេដែលត្រូវកាសក្នុងផែនដីនឹងដែរព្រះស្អាតមិត្រីអញ្ចឹងណា
ប៉ុន្តែត្រូវអស់ព្រះសាសនារបស់ព្រះអង្គនឹងមនុស្សឡើងចុះបែបនឹងយូរច្រើនដងហើយបានដល់វេនហើយចំណែកអ្នកដែលបំពេញបារមីសម័យព្រះនឹងមានអជិតភិក្ខុម្អងដែលពពុះធ្លាប់សំដែងនឹងមានមែនថាអង្គនេះគឺជាតួអង្គអរិយមេត្រីក្នុងកាលខាងមុខព្រោះព្រះអរិយមេត្រីធ្លាប់បានបួសជាភិក្ខុសម័យព្រះសគត់បាត់ហើយបានកើតតនព្រះដែរហើយបានបួសគេដែរបានត្រាស់ដឹងអីទេពោះត្រូវបានត្រាស់ជាពុទ្ធខាងមុខឈ្មោះអជិតភិក្ខុអជិតអ្នកដែលមិនត្រូវបានអាណាផ្ចាញ់ចង់និយាយថាអ្នកដែលគ្មានអាណាផ្ចាញ់បានអជិតភិក្ខុចិត្តាំងប្រែតែឈ្នះដល់ពេលអហ្នឹងមិនមែនប្រែថាមិនឈ្នះទេក្នុងន័យថាមិនអាចអាណាផ្ចាញ់វិញភាសាបាលីអជិតភិក្ខុគឺជាភិក្ខុដែលមិនអាចអាណាឈ្នះបានព្រះអង្គធ្លាប់បានជាកោភិក្ខុអង្គហ្នឹងកដាលបុកគេក្នុងការបានត្រាជាព្រះពុទ្ធខាងមុខមាននិយាយអញ្ចឹងបើតែមែនយើងទេមែនធានវុធីធានវុធីនឹងណាងាប់បាត់ទៅកណាថ្វាយបង្គំកណាមិនក៏ដឹងឈ្មោះសិភើដែលនិយាយអំពីការសាបរលៀបសាសនានឹងកន្លែងចុងក្រោយដែលនៅសល់ខ្ញុំកណាចង់អានបន្ថែមហើយលោកម្ចាស់ចាំឈ្មោះសិភៅទេកណាអត់បានចាំឈ្មោះកម្ពីប្រកបទេព្រោះការមើលហ្នឹងវាមិនមែនជាសិភៅមួយដែលចំតែគេនិយាយប្រឹងហ្នឹងដែលយើងមើលរីរងពីនេះពីនោះពីនេះពីនោះវាចំដល់ពេលខ្ញុំបានចាំវាយូរហើយវាអត់មានជាសិភៅណាមួយដែលគេធ្វើសិភៅនឹងតម្រូវនិយាយរឿងហ្នឹងក្នុងពុទ្ធដីកាណាក្នុងបត្រៃបិដកថ្មងវាអត់មានទេវាមានតែអធិកថាដីកាលោកនិយាយរីរងទៅវាអានចប់អញ្ចឹងទៅពេលយើងអត់បានចាំសិភៅអញ្ចឹងតែបើចង់អានសិភៅពុទ្ធវង្សសិភៅពុទ្ធវង្សសិភៅជានាលង្ការៈសិភៅអីហ្នឹងទៅមើលសិភៅអស់ហ្នឹងស្គាល់សិភៅពុទ្ធវង្សណាសិភៅពុទ្ធវង្សទីបពវង្សសិភៅអីហ្នឹងតើមើលអានសិភៅពួកអស់ហ្នឹងអាចដឹងចេះគេញោមពាក់ម៉ាស់ផងបរមស្អីវិញខ្ញុំមកចង់ឲ្យអាត្មាឡាយវីដេអូពាក់ម៉ាស់ចម្រើនពរលាញោមប៉ុណ្ណឹងសោះថ្មទូរស័ព្ទរបស់អាត្មាចិត្តអស់ហើយហើយក៏មិនឃើញញោមស្ួយដែរចាំមានពេលក្រោយទៀតខ្ញុំមានពេលខ្ញុំចូលមើលទៅហើយសួរតែឥឡូវអាត្មាបិទការ live ប៉ុណ្ណឹងព្រោះទូរស័ព្ទចិត្តអស់ថ្មហើយគុំមានអីសួរដែរនមស្ការលាលោកម្ចាស់គ្រប់អង្គ